listening to Radio Free Asia. The following program is in Khmer. នេះជាកម្មវិធីផ្សាយវិទ្យុអាស៊ីសេរី នេះជាកម្មវិធីផ្សាយរបស់វិទ្យុអាស៊ីសេរីជាភាសាខ្មែរវិទ្យុអាស៊ីសេរីសូមស្វាគមន៍លោកអ្នកនាងទាំងអស់ពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិក សួស្តីលោកអ្នកនាងកញ្ញាអ្នកស្ដាប់ទាំងអស់ជាទីមេត្រីនាងខ្ញុំកេសោរនីយ៉ាសូមជូនកម្មវិធីផ្សាយសម្រាប់ព្រឹកថ្ងៃច័ន្ទ 6 កើតខែអាសត់ឆ្នាំមុំមីឆស័កពុទ្ធសករាជ 2558 ដែលត្រូវនឹងថ្ងៃទី 29 ខែកញ្ញាគ្រិស្តសករាជ 2014 ចាស់ជាដំបូងនេះសូមអញ្ជើញលោកអ្នកនាងកញ្ញាស្ដាប់ព័ត៌មានប្រចាំថ្ងៃក្រសួងមហាផ្ទៃប្រកាសធ្វើសន្និសីទកាសែតស្ដីអំពីបញ្ហាជនភៀសខ្លួនដែលផ្ទេរពីប្រទេសអូស្ត្រាលីឲ្យមកនៅកម្ពុជាសាលារាជធានីភ្នំពេញក្រុងក៏ហៅតំណាងបាតកោមកពិភាក្សាអំពីគម្រោងបាតកម្មរបស់សហគមន៍ខ្មែរកម្ពុជាក្រោមក្រសួងរាយនឹងធម្មពលចេញលិខិតឆ្លើយបំភ្លឺលើគម្រោងអភិវឌ្ឍវិរិយអគ្គិសនីជាអរ៉ៃនៅស្រុកថ្មបាំងខេត្តកោះកុងប្រជាពលរដ្ឋចោទទាហានសឹករងក្រុងប៉ោយប៉ែតថារំលោភយកដីធ្វើបន្ទាយរួមនឹងព័ត៌មានមួយចំនួនទៀតចាស់ជាបន្តទៅទៀតនេះនាងខ្ញុំកេសោរនីយ៉ាសូមជូនព័ត៌មានពិស្ដាក្រសួងមហាផ្ទៃប្រកាសធ្វើសន្និសីទកាសែតនៅថ្ងៃច័ន្ទនេះដើម្បីលាតត្រដាងខ្លឹមសារនៃអនុសារណៈយោគយល់គ្នារវាងកម្ពុជានិងអូស្ត្រាលីស្ដីពីការតាំងទីលំនៅរបស់ជនភៀសខ្លួនដែលផ្ទេរពីប្រទេសអូស្ត្រាលីឲ្យមកនៅកម្ពុជាសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងមហាផ្ទៃចេញផ្សាយនៅរសៀលថ្ងៃទី 28 ខែកញ្ញាបញ្ជាក់ថាសន្និសីទកាសែតនេះនឹងរៀបចំធ្វើនៅក្នុងបរិវេណក្រសួងមហាផ្ទៃនាវេលាម៉ោង 9 ព្រឹកក្រសួងមហាផ្ទៃក៏បានប្រកាសអញ្ជើញអ្នកសារព័ត៌មានជាតិអន្តរជាតិឲ្យចូលរួមសន្និសីទកាសែតនេះផងដែរកាលពីថ្ងៃទី 26 ខែកញ្ញារាជរដ្ឋាភិបាលកម្ពុជាបានចុះអនុសារណៈយោគយល់គ្នាស្ដីពីការទទួលជនភៀសខ្លួនដែលកំពុងជ្រកកោននៅប្រទេសអូស្ត្រាលីឲ្យមករស់នៅក្នុងប្រទេសកម្ពុជាក្នុងពិធីនោះមានអ្នកកាសែតជាតិអន្តរជាតិចូលរួមយកព័ត៌មានរាប់សិបនាក់ប៉ុន្តែភាគីទាំងសងខាងមិនបានឆ្លើយនឹងសំណួរណាមួយឡើយបន្ទាប់ពីនោះមកពលរដ្ឋខ្មែរជាច្រើនបានប្រតិកម្មនឹងទង្វើរបស់រដ្ឋាភិបាលនៃប្រទេសទាំងពីរពលរដ្ឋខ្លះរិះគន់តាមបណ្ដាញសង្គម Facebook ដោយគូររូបថ្លុកចំអករដ្ឋាភិបាលកម្ពុជាចំណែកឯអ្នកខ្លះទៀតសរសេរសាររិះគន់ធ្ងន់ធ្ងរផងក៏មានមិនតែប៉ុណ្ណោះពលរដ្ឋបានចេញមុខប្រឆាំងដោយធ្វើបាតកម្មតាមដងផ្លូវទៀតផងមកទល់ពេលនេះសាធារណជនទូទៅទទួលបានព័ត៌មានតិចតួចបំផុតជុំវិញគម្រោងការទទួលជនភៀសខ្លួននេះចាចំណែកអង្គការសិទ្ធិមនុស្សជាតិនិងអន្តរជាតិវិញក៏កំពុងតែមានក្តីបារម្ភដោយអះអាងថាកម្ពុជាមិនមែនជាប្រទេសដែលគួរនឹងទទួលជនភៀសខ្លួនបាននៅឡើយទេចាបន្ទាប់ពីព័ត៌មានប្រចាំថ្ងៃសូមលោកអ្នកនាងកញ្ញារងចាំស្ដាប់បទវិភាគអំពីថាតើកត្តាអ្វីខ្លះដែលនាំឲ្យមានទស្សនៈថាកម្ពុជាអសមត្ថភាពក្នុងការទទួលយកជនភៀសខ្លួនសាលារាជធានីភ្នំពេញបញ្ជាក់ថាកំពុងពិនិត្យលិខិតស្នើសុំធ្វើបាតកម្មរបស់សហគមន៍ខ្មែរកម្ពុជាក្រោមនិងក្រុមកោះហៅតំណាងបាតកោមកជជែកពិភាក្សាអំពីគម្រោងបាតកម្មនេះការបញ្ជាក់នេះធ្វើឡើងដោយមន្ត្រីជាន់ខ្ពស់សាលារាជធានីភ្នំពេញបន្ទាប់ពីសហគមន៍ខ្មែរកម្ពុជាក្រោមបានដាក់លិខិតស្នើសុំធ្វើបាតកម្មកាលពីថ្ងៃទី 26 ខែកញ្ញាលោកវ៉ាន់វិចារីកាសាលារាជធានីភ្នំពេញក្រុងក៏ហៅតំណាងសហគមន៍ខ្មែរកម្ពុជាក្រោមលោកថាសិដ្ឋាឲ្យចូលពិភាក្សាស្ដីពីគម្រោងបាតកម្មនៅដើមសប្តាហ៍នេះសាលារាជធានីភ្នំពេញក៏នឹងសិក្សាលម្អិតលើពាក្យស្នើសុំធ្វើបាតកម្មរបស់សហគមន៍ខ្មែរកម្ពុជាក្រោមត្រង់ចំណុចមួយចំនួនរួមមានគម្រោងការដើរហែកក្បួនតាមផ្លូវសាធារណៈនិងការហែកក្បួនចូលទៅកាន់ទីផ្សារនានាជាដើមមន្ត្រីអ្នកនាំពាក្យសាលារាជធានីភ្នំពេញលោកឡុងឌីម៉ង់មានប្រសាសន៍ថាសាលារាជធានីភ្នំពេញនឹងបើកកិច្ចប្រជុំផ្ទៃក្នុងមួយនៅថ្ងៃច័ន្ទទី 29 ខែកញ្ញាដើម្បីពិនិត្យពាក្យស្នើសុំធ្វើបាតកម្មរបស់លោកថាសេដ្ឋាលោកបន្តថាបាតកម្មនេះមានមនុស្សចូលរួមហែកក្បួនចំនួន 2000 នាក់ហេតុនេះអាជ្ញាធរត្រូវតែពិនិត្យឲ្យបានគ្រប់ជ្រុងជ្រោយដើម្បីរក្សាសន្តិសុខសុវត្ថិភាពជូនបាតកោនិងរក្សារបៀបរៀបរយសង្គម សង្ខាំយកពិនិត្យមើលសិនព្រោះ
ឃើញថាការសាកសមរបស់គាត់ហ្នឹងមនុស្ស2000នាក់ហ្នឹងវាធម្មតាជាប់ស្ដីពីធ្វើការធ្វើបាបកម្មវិធីវិធីនេះវាផុតពីការសម្ដែងរបស់សាលានេះក៏ប៉ុន្តែយើងទៅប្រជុំជាមួយគាត់ទៅដើម្បីយើងលើកទីមតិរបស់ជុំសុខាភិបាលទោះជាបែបណាក្តីប្រធានសហគមន៍ខ្មែរកម្ពុជាក្រោមលោកថាច់សេដ្ឋាបានអះអាងក្នុងកិច្ចសម្ភាសន៍ជាមួយវិទ្យុអាស៊ីសេរីកាលពីថ្ងៃទី27ខែកញ្ញាថាបើសិនជាអាជ្ញាធរជួយអន្តរាគមន៍ក្នុងការសម្រួលសន្តិសុខសុវត្ថិភាពនោះវានឹងមិនមានបញ្ហាអ្វីចោទជាដុំកំភួននោះទេលោកបន្តថាបាតកម្មនេះមានបំណងសំខាន់រក្សាកិត្តិយសនិងសេចក្តីថ្លៃថ្នូររបស់ជាតិប្រឆាំងនឹងសម្ដីប្រមាថមើលងាយពីសំណាក់បរទេសក្នុងឋានៈយើងជាប្រជាពលរដ្ឋខ្មែរយើងមិនអាចអនុញ្ញាតឲ្យយួននៅតែបន្តរដ្ឋាភិបាលយួននៅតែបន្តមើលងាយយ៉ាងបានទេដូច្នេះយើងពីនេះឲ្យប្រជាពលរដ្ឋខ្មែរទាំងអស់ទូទាំងប្រទេសទាំងខេត្តក្រុងផ្សេងៗនៅកន្លែងដែលមានកងស្ថានកងស៊ុលរបស់យួននេះយើងត្រូវធ្វើបាតកម្មទាំងអស់ពីព្រោះពេលនេះយើងឃើញប្រជាពលរដ្ឋខ្មែរលោកនឹងមានការគ្រប់គ្រងនិងចូលរួមយ៉ាងខ្លាំងដោយសារឃើញយួនមើលងាយតែគាត់មិនអាចទទួលយកបានទាំងក្នុងប្រទេសទាំងក្រៅប្រទេសបាតកម្មជាថ្មីនេះគឺធ្វើឡើងដើម្បីទាមទារឲ្យវៀតណាមសូមអភ័យទោសជាសាធារណៈចំពោះសម្ដីដែលអ្នកនាំពាក្យស្ថានទូតវៀតណាមបាននិយាយថាទឹកដីកម្ពុជាក្រោមជាទឹកដីរបស់វៀតណាមតាំងពីយូរយារណាស់មកហើយនោះបាតកម្មនេះនឹងធ្វើឡើងរយៈពេល5ថ្ងៃគឺចាប់ពីថ្ងៃទី4ដល់ថ្ងៃទី8ខែតុលាខាងមុខសហគមន៍ខ្មែរក្រោមនិងចលនានិស្សិតបានរួមគ្នាធ្វើបាតកម្មបែបនេះ3ដងមកហើយបាតកម្មលើកចុងក្រោយបាតកោមួយរូបបានដុតទង់ជាតិវៀតណាមដើម្បីសម្ដែងទឹកចិត្តខឹងសម្បាររបស់ខ្លួនចំពោះមន្ត្រីស្ថានទូតវៀតណាមចំណែកឯរដ្ឋាភិបាលវៀតណាមវិញមិនបានចេញមុខទទួលខុសត្រូវចំពោះសម្ដីបំភ្លៃប្រវត្តិសាស្ត្រនេះឡើយនាយករដ្ឋមន្ត្រីវៀតណាមថែមទាំងជំរុញឲ្យប្រធានរដ្ឋសភាកម្ពុជាលោកហេងសំរិនចាត់ការចំពោះបាតកោទាំងនេះថែមទៀតវៀតណាមចាត់ទុកថាបាតកោទាំងអស់ជាក្រុមជ្រុលនិយមមួយក្តាប់តូចនិងស្នើឲ្យរដ្ឋាភិបាលចាប់ខ្លួនបាតកោដែលដុតទង់ជាតិវៀតណាមប៉ុន្តែមន្ត្រីរដ្ឋាភិបាលកម្ពុជាអះអាងថាវៀតណាមមិនមានសិទ្ធិបញ្ជារដ្ឋាភិបាលកម្ពុជានោះឡើយខ្ញុំបានវិចារវិទ្យុអាស៊ីសេរីភ្នំពេញចាលោកនាងកញ្ញាកំពុងស្ដាប់ព័ត៌មានរបស់វិទ្យុអាស៊ីសេរីពីរដ្ឋធានី Washington សហរដ្ឋអាមេរិកក្រសួងរាយនឹងធម្មពលចេញលិខិតឆ្លើយបំភ្លឺលើគម្រោងអភិវឌ្ឍវារីអគ្គិសនីជាអារ៉ែងនៅក្នុងស្រុកថ្មបាំងខេត្តកោះកុងលិខិតបំភ្លឺកាលពីល្ងាចថ្ងៃទី27ខែកញ្ញាលើកឡើងថាគម្រោងទំនប់ជាអារ៉ែងត្រូវបានកំណត់អភិវឌ្ឍតាំងពីមុនឆ្នាំ1970មកហើយរដ្ឋាភិបាលកម្ពុជាបច្ចុប្បន្នរក្សាគម្រោងនេះបន្តទៅទៀតក្នុងបញ្ជីផែនការអភិវឌ្ឍវិស័យថាមពលជាតិលិខិតបំភ្លឺនេះធ្វើឡើងដើម្បីឆ្លើយតបទៅនឹងលិខិតរបស់អ្នកស្រីតែច័ន្ទមុនីសមាជិកសភាគណៈបកប្រឆាំងនិងជាប្រធានស្ដីទីគណៈកម្មការទី3នៃរដ្ឋសភាដែលបានស្នើឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបញ្ឈប់គម្រោងវារីអគ្គិសនីនៅតំបន់អារ៉ែងនិងកែប្រែតំបន់នេះទៅជាតំបន់អេកូទេសចរវិញលោកយាងសុជាមេតាជូនសេចក្តីរាយការណ៍ព័ត៌មាននេះក្រសួងរាយនឹងធម្មពលអះអាងថាគម្រោងវារីអគ្គិសនីអារ៉ែងក៏ដូចជាគម្រោងអគ្គិសនីដទៃទៀតដែរគឺត្រូវធ្វើការសិក្សាបច្ចេកទេសព្រមទាំងផលប៉ះពាល់បរិស្ថាននិងសង្គមក្រសួងរាយនឹងធម្មពលបញ្ជាក់ថាបច្ចុប្បន្ននេះគម្រោងអារ៉ែងកំពុងស្ថិតនៅក្នុងដំណាក់កាលសិក្សានៅឡើយនោះគឺការសិក្សាផ្ទៀងផ្ទាត់លទ្ធផលនៃការសិក្សាបច្ចេកទេសនិងការសិក្សាលម្អិតផលប៉ះពាល់បរិស្ថាននិងសង្គមលិខិតក្រសួងរាយនឹងធម្មពលក៏បង្ហាញពីលទ្ធផលការសិក្សាផលប៉ះពាល់បរិស្ថាននិងសង្គមជំហានដំបូងក្នុងនោះមានការប៉ះពាល់ទៅលើព្រៃឈើសត្វព្រៃព្រមទាំងផលដែលទទួលបានពីគម្រោងទាក់ទងនឹងផលប៉ះពាល់ព្រៃឈើលិខិតបញ្ជាក់ថាតំបន់អារ៉ែងមានផ្ទៃដីប្រមាណជាង 10,000 ហិកតាផ្ទៃដីដែលត្រូវការសម្រាប់ធ្វើអាងទឹកគម្រោងមានប្រមាណជាង 9,000 ហិកតាដែលក្នុងនោះមានព្រៃស្រោងប្រមាណ 874 ហិកតានិងព្រៃពាក់កណ្ដាលស្រោងជិត 4,000 ហិកតាហើយក្រៅពីនោះគឺជាដីព្រៃស្ទឹងអូដីកសិកម្មបោះបង់ចោលវាលស្មៅព្រៃដោះឡើងវិញនិងដីចម្ការជាដើមលិខិតបញ្ជាក់ថានៅពេលធ្វើការអភិវឌ្ឍគម្រោងវារីអគ្គិសនីផ្ទៃដីនិងព្រៃក្រៅពីការប្រើប្រាស់ខាងលើត្រូវតែធ្វើការអភិវឌ្ឍថែទាំនិងដាំឈើឡើងវិញដើម្បីរក្សានិរន្តរភាពសក្តានុពលទឹកភ្លៀងនិងប្រព័ន្ធអេកូឡូស៊ីរីឯផលប៉ះពាល់ទៅលើសត្វព្រៃវិញក្រសួងរាយនឹងធម្មពលអះអាងថាការសិក្សាប៉ះពាល់ជំហានដំបូងបានរកឃើញថានៅក្នុងតំបន់នៃគម្រោងមានបក្សីប្រមាណ113ប្រភេទថនិកសត្វ53ប្រភេទល្មូន31ប្រភេទនិងមច្ឆជាតិ43ប្រភេទហើយថាការសិក្សាជំហានបន្ទាប់នឹងពិនិត្យអំពីលក្ខខណ្ឌរស់នៅនិងចរាចរណ៍របស់សត្វទាំងនោះដើម្បីរកវិធីធ្វើការអភិរក្សនិងកាត់បន្ថយផលប៉ះពាល់ឲ្យនៅតិចបំផុតមិនត្រឹមតែសម្រាប់ត្រីនាគត្រីខ្មៅឬក្រពើភ្នំប៉ុណ្ណោះទេប៉ុន្តែការសិក្សាជំហានបន្ទាប់នេះនៅមិនទាន់អាចចាប់ផ្ដើមនៅឡើយទេ
អំពីផលដែលទទួលបានពីគម្រោងនេះវិញក្រសួងរាយនឹងធម្មពលឲ្យដឹងថាពិតមែនតែគម្រោងវារីអគ្គិសនីអរ៉ែងមានអានុភាពដំឡើងត្រឹម108មេហ្គាវ៉ាត់ប៉ុន្តែវារីអគ្គិសនីនេះអាចដំណើរការស្ទើរពេញមួយឆ្នាំដែលបរិមាណធម្មពលផលិតប្រចាំឆ្នាំមានរហូតដល់595លានគីឡូវ៉ាត់ម៉ោងគឺច្រើនជាងវារីអគ្គិសនីនៅកម្ពុជាដែលផលិតបានតែ498លានគីឡូវ៉ាត់ម៉ោងទោះជាវារីអគ្គិសនីកម្ពុជាមានអានុភាពដំឡើងធំជាងទៅដល់194មេហ្គាវ៉ាត់ក៏ដោយនៅក្នុងលិខិតផ្ញើជូនលោកនាយករដ្ឋមន្ត្រីហ៊ុនសែនអ្នកស្រីតែច័ន្ទមនីអះអាងថាក្រៅតែពីធ្វើឲ្យប៉ះពាល់ដល់ជំរកសត្វព្រៃត្រីឬបក្សីទំនប់វារីអគ្គិសនីនេះផ្ដល់ផលត្រឹមតែ106មេហ្គាវ៉ាត់ប៉ុណ្ណោះនៅរដូវវស្សារីឯនៅរដូវប្រាំងវិញបានត្រឹមតែពី50ទៅ60មេហ្គាវ៉ាត់នឹងធ្វើឲ្យខូចខាតដីព្រៃនិងដីកសិកម្មប្រហែលជាង 20,000 ហិកតានៃផ្ទៃដីសរុបលើពីនេះគម្រោងនេះនឹងធ្វើឲ្យប៉ះពាល់ដល់ការរស់នៅរបស់សហគមន៍ជនជាតិដើមភាគតិចជងព្រមទាំងវប្បធម៌និងប្រពៃណីរបស់ពួកគេអ្នកស្រីតែច័ន្ទមនីមានប្រសាសន៍នៅថ្ងៃទី28កញ្ញាថាអ្នកស្រីនៅតែចង់ឲ្យរដ្ឋាភិបាលកែប្រែតំបន់អរ៉ែងទៅជាតំបន់អេកូទេសចរវិញជាងសាងសង់ទំនប់វារីអគ្គិសនីនៅទីនោះទោះយ៉ាងណាអ្នកស្រីថាអ្នកស្រីនឹងយកតួលេខការសិក្សារបស់ក្រសួងរាយនឹងធម្មពលទៅប្រៀបធៀបជាមួយស្ថាប័នផ្សេងទៀតហើយថាបើចាំបាច់សភាអាចនឹងកោះហៅរដ្ឋមន្ត្រីពាក់ព័ន្ធទាំងអស់មកឆ្លើយបំភ្លឺក្នុងសភាជាមួយគ្នាខ្ញុំយល់ថាគាត់លើកឡើងហ្នឹងមិនទាន់ច្បាស់លាស់ទេព្រោះតែខ្ញុំសួរទៅខាងកសិកម្មដែរថាកសិកម្មគាត់អូខេអត់ដែលថាត្រីស្រោមរបស់គាត់ទៅមាន800ហិកតាជាងតែពាក់កណ្ដាលស្រោមហ្នឹងវាមាន3000ហិកតាជាងហើយដីកសិកម្មហ្នឹងមានប៉ុណ្ណឹងតើធ្វើទៅប៉ះពាល់ត្រឹមប៉ុណ្ណឹងឬមួយទៅអីព្រោះហ្នឹងយើងអត់ទាន់ច្បាស់គាត់សក្តាតែខ្លួនគាត់តែមិនដឹងខាងផ្នែកកសិកម្មហ្នឹងតើគាត់យល់ព្រមថាដីទឹកជាមានប៉ុណ្ណឹងមែនអត់ក្នុងត្រីស្រោមនៅតំបន់អរ៉ៃហ្នឹងតែខាងជនជាតិទឹកទៅវាប៉ះពាល់ស្ទឹងដងអីហ្នឹងកាលពីថ្ងៃទី4ខែកញ្ញាឆ្នាំ2014គណៈកម្មការផែនការវិនិយោគកសិកម្មអភិវឌ្ឍជនបទបរិស្ថាននិងធនធានទឹកនៃរដ្ឋសភាបានប្រជុំពិភាក្សាជាមួយតំណាងអង្គការសង្គមស៊ីវិលជាមួយសមាជិកក្រុមប្រឹក្សាជាប់ឆ្នោតឃុំនិងតំណាងសហគមន៍ជនជាតិដើមភាគតិចជងអំពីគម្រោងសាងសង់វារីអគ្គិសនីអរ៉ៃនេះអ្នកស្រីតែច័ន្ទមនីមានប្រសាសន៍ថាប្រជាសហគមន៍នៅទីនោះក៏ចង់ឲ្យរដ្ឋាភិបាលកែប្រែតំបន់អរ៉ែងទៅជាតំបន់អេកូទេសចរដែរក្នុងពេលបច្ចុប្បន្នប្រទេសកម្ពុជាមានទំនប់វារីអគ្គិសនីដែលបានសាងសង់រួចនិងដាក់ឲ្យប្រើប្រាស់ចំនួន5មានដូចជាទំនប់វារីអគ្គិសនីនៅកំចាយខេត្តកំពតវារីអគ្គិសនីអាតៃនៅខេត្តពោធិ៍សាត់ព្រមទាំងវារីអគ្គិសនីគិរីរម្យ3វារីអគ្គិសនីតាតៃនិងវារីអគ្គិសនីឫស្សីជ្រុំក្រោមនៅខេត្តកោះកុងបើប្រៀបធៀបនឹងវារីអគ្គិសនីដទៃទៀតគម្រោងវារីអគ្គិសនីនៅអរ៉ែងត្រូវការផ្ទៃដីសម្រាប់ធ្វើអាងទឹកច្រើនជាងគេបង្អស់ប៉ុន្តែអានុភាពថាមពលដែលទទួលបានវិញមានតិចជាងនៅកំចាយនៅអាតៃនៅតាតៃនិងនៅឫស្សីជ្រុំក្រោមទៅទៀតខ្ញុំយាងសុជាមេតាវត្ថុអាស៊ីសេរីភ្នំពេញចាត់ចំណែកសកម្មជនចលនាមេដានធម្មជាតិនិងយុវជនប្រមាណជាង50នាក់បានប្រមូលផ្ដុំគ្នានៅរមណីយដ្ឋានទេសចរវត្តភ្នំដើម្បីពិភាក្សាគ្នាអំពីការការពារតំបន់អរ៉ែងប្រធានចលនាមេដាធម្មជាតិលោក Alexandro Gonzalez Davidson ឲ្យដឹងតាមទូរស័ព្ទថាអ្នកចូលរួមកាលពីរសៀលថ្ងៃទី28ខែកញ្ញាបាននាំគ្នាអង្គុយនិងយកច្រវាក់ពាក់លើកដើម្បីជានិមិត្តរូបបង្ហាញថាអ្វីដែលក្រុមហ៊ុនចិន Sino Hydro កំពុងធ្វើនេះប្រៀបបានដូចទៅនឹងក្រុមហ៊ុនកំពុងធ្វើទរណកម្មទៅលើពួកគេដែលជាសកម្មជនការពារព្រៃឈើនិងស្រឡាញ់ធនធានធម្មជាតិយ៉ាងដូចនោះដែរទាក់ទងនឹងលិខិតបំភ្លឺរបស់ក្រសួងរាយនឹងធម្មពលវិញលោក Alexandro អះអាងថាវាមិនមែនជាការពិតនោះទេយើងគិតថាគួរធ្វើសកម្មភាពដែលទាក់ទងនឹងការឆ្លើយតបដល់កុហកបោកប្រាស់របស់ក្រសួងរាយធម្មពលដែលក្នុងលិខិតគេថាគម្រោងនោះគេគាត់តែសិក្សាទេក៏ប៉ុន្តែយើងបានអក្សរមួយទៀតជំពីក្រុមហ៊ុនទីនោះឲ្យទៅខ្លួនឯងផ្ទាល់ជាអក្សរចិនដែលយើងបានបប្រាស់ហើយគេថាសិក្សាចប់ហើយនិងក្នុងពេលចាប់បំផុតគេចាប់អារម្មណ៍សាងសង់ចឹងយើងចង់ធ្វើសកម្មភាពដែលលាតត្រដាងពីការកុហករបស់ក្រសួងរាយធម្មពលក្រុមចលនាមេដាធម្មជាតិតែងលើកឡើងថាទំនប់វារីអគ្គិសនីជាអរ៉ែងដែលផ្ដល់ថាមពលអគ្គិសនីតិចតួចនិងមិនអាចទូទាត់ទៅនឹងការខូចខាតធ្ងន់ធ្ងរទៅលើបរិស្ថានធម្មជាតិនិងសហគមន៍មូលដ្ឋានរបស់ជនជាតិដើមភាគតិចនៅទីនោះបានឡើយចា៎លោកនាងកញ្ញាអ្នកស្ដាប់ជាទីមេត្រីតើលោកនាងកញ្ញាយល់យ៉ាងណាដែរចំពោះបញ្ហាគម្រោងសាងសង់ទំនប់វារីអគ្គិសនីអរ៉ែងនេះចាសសូមលោកនាងកញ្ញារងចាំស្ដាប់កិច្ចពិភាក្សាក្នុងនេតិវេទិកាអ្នកស្ដាប់ Vithu Azizi Serai និងចូលរួមផ្ដល់មតិយោបល់ជុំវិញរឿងនេះ
នៅយប់ថ្ងៃអង្គារទី30ខែកញ្ញាចាប់ពីម៉ោង 7 កន្លះដល់ម៉ោង 8 កន្លះយប់ម៉ោងនៅកម្ពុជាសូមអរគុណប្រជាពលរដ្ឋជាច្រើនគ្រួសាររស់នៅខេត្តកំពង់ឆ្នាំងរិះគន់អាជ្ញាធរចំពោះគម្រោងស្ថាបនាប្រព័ន្ធធារាសាស្ត្រមួយខ្សែក្នុងស្រុកបរិបូរណ៍ប្រជាពលរដ្ឋអះអាងថាគម្រោងនេះនឹងធ្វើឲ្យប៉ះពាល់ដល់ដីស្រែចម្ការនិងដីផ្ទះរបស់ប្រជាពលរដ្ឋជាច្រើនភូមិប៉ុន្តែអាជ្ញាធរបានគៀបសង្កត់និងបង្ខំឲ្យពួកគាត់ផ្តិតមេដៃលើលិខិតសម្រង់ផលប៉ះពាល់និងទទួលយកគម្រោងនេះអាជ្ញាធរខេត្តកំពង់ឆ្នាំងបដិសេធថាមិនបានបង្ខិតបង្ខំពលរដ្ឋឡើយលោកចិនជីថារីកាប្រជាពលរដ្ឋខ្លះបានផ្តិតមេដៃនិងខ្លះមិនព្រមផ្តិតជូនគណៈកម្មការអន្តរក្រសួងដែលសហការជាមួយអាជ្ញាធរមូលដ្ឋានក្នុងការចុះសិក្សាពីផលប៉ះពាល់គម្រោងសាងសង់ប្រព័ន្ធធារាសាស្ត្រកាត់តាមភូមិជាច្រើនក្នុងស្រុកបរិបូរណ៍ខេត្តកំពង់ឆ្នាំងការដែលប្រជាពលរដ្ឋស្ទាក់ស្ទើរនិងខ្លះមិនព្រមផ្តិតមេដៃនេះគឺដោយសារតែអាជ្ញាធរមិនបានផ្ដល់ព័ត៌មានជាក់លាក់និងខ្លាចទទួលបានសំណងមិនសមរម្យប្រជាពលរដ្ឋម្នាក់រស់នៅភូមិថ្លុកជ្រៅឃុំអញ្ចាញរូងលោកហៀងជេកមានប្រសាសន៍នៅថ្ងៃទី28កញ្ញាថាលោកមានដីស្រែតែមួយកន្លែងបានប៉ះពាល់ទាំងស្រុងប៉ុន្តែរបៀបនៃការទូទាត់ប្រាក់សំណងគឺលោកមិនដឹងច្បាស់ឡើយដូច្នេះលោកមិនគាំទ្រគម្រោងនេះដាច់ខាតបើពុំមានព័ត៌មានច្បាស់លាស់និងផ្ដល់សំណងជាមុនទេនោះលោកបន្តថាបង្គោលឫស្សីបាញ់ថ្នាំក្រហមសម្គាល់ទ្រូងប្រឡាយមេបានបោះចំផ្ទះប្រជាពលរដ្ឋក្នុងភូមិរបស់លោកចំនួន3គ្រួសារនិងគ្រួសារជាច្រើនទៀតបានប៉ះពាល់ដីលំនៅឋាននិងដីស្រែបើថាមុននេះធ្វើឲ្យដឹងសំឡងមកមុនមកទៅជាប្រំឯកភាពអត់ហើយរដ្ឋាភិបាលរដ្ឋាភិបាលដល់ខ្សែតាមក្រោយអញ្ចឹងគឺថាជាបរិបទហ្នឹងលេងទៅថាធ្វើរួចយកក្នុងឲ្យមករេលេង1000ខ្មែរឬ500ខ្មែរបងគឺថាយ៉ាងម៉េចដីនឹងអាចដោះស្រាយទាំងពលរដ្ឋអត់ចំណែកពលរដ្ឋរស់នៅឃុំផ្សេងទៀតនៃស្រុកបរិបូរណ៍បញ្ជាក់ថាប្រជាពលរដ្ឋភាគច្រើនត្រូវគេរឹតបន្តឹងនិងបង្ខំឲ្យទទួលយកនៅគម្រោងធ្វើប្រឡាយមេរបស់រដ្ឋាភិបាលនេះពួកគេចង់ឲ្យអាជ្ញាធរពាក់ព័ន្ធបង្ហាញពីគម្រោងនិងការទូទាត់សំណងច្បាស់លាស់ដើម្បីឲ្យអ្នកស្រុកដែលរងផលប៉ះពាល់ស្ងប់ចិត្តនិងរីករាយទទួលយកគម្រោងអភិវឌ្ឍនេះឆ្លើយតបបញ្ហានេះអភិបាលស្រុកបរិបូរណ៍លោកខួនសៅរំថ្លែងបញ្ជាក់ថានៅទូទាំងស្រុកមានពលរដ្ឋប្រហែល30ទៅ40% ប៉ុណ្ណោះដែលមិនពេញចិត្តចំពោះគម្រោងនេះលោកបន្តថាប្រសិនបើគម្រោងស្ថាបនាប្រឡាយនេះដើរវានឹងអាចផ្គត់ផ្គង់ទឹកសម្រាប់ស្រោចស្រពដីស្រែកសិកម្មរបស់ប្រជាពលរដ្ឋប្រមាណជា 10000 ហិកតាអត់ទេយើងមិនបើកវេទិកាប្រជុំជាមួយគាត់ចាតែគាត់គេបើកជាមួយគាត់ដល់អីគាត់លំបាកអីសួរដេញដល់គេវិញទៅមកអញ្ចឹងណាអត់អីទេមន្ត្រីសម្របសម្រួលអង្គការសិទ្ធិមនុស្សលីកាដូប្រចាំខេត្តកំពង់ឆ្នាំងលោកគង់ច័ន្ទមុនីថ្លែងថាកន្លងទៅលោកនិងក្រុមការងារបានចុះទៅអង្កេតករណីនេះឃើញថាមានពលរដ្ឋជាច្រើនរងផលប៉ះពាល់ពីគម្រោងនេះនិងព្រួយបារម្ភអំពីការផ្ដល់សំណងនេះដែរប៉ុន្តែខាងលោករកមិនឃើញថាមានអាជ្ញាធររដ្ឋបတ်ពួកគាត់នោះទេលោកអាចនឹងចុះអង្កេតករណីនេះម្ដងទៀតប្រសិនបើមានការត្អូញត្អែឬបណ្ដឹងតាក់ទងករណីនេះអភិវឌ្ឍត្រូវមានការចូលរួមពីពលរដ្ឋដូច្នេះអាជ្ញាធររដ្ឋមិនត្រូវគៀបសង្កត់ឬក៏ដាក់កំហិតឲ្យគាត់ទទួលយកគម្រោងអភិវឌ្ឍដោយគ្មានការចូលរួមពីពលរដ្ឋទេហើយទី2ការអភិវឌ្ឍប៉ះពាល់លើដីស្រែដីចម្ការរបស់គាត់ក៏រដ្ឋត្រូវតែចេញសំណងជាមុនដោយសមរម្យប្រពន្ធព័ត៌មានពីប្រជាពលរដ្ឋឲ្យដឹងថាគណៈកម្មការអន្តរក្រសួងសហការជាមួយអាជ្ញាធរមូលដ្ឋានមានគម្រោងសិក្សាពីផលប៉ះពាល់ទៅលើឃុំចំនួន8នៃស្រុកបរិបូរណ៍បច្ចុប្បន្នចុះសិក្សាបានចំនួន2ឃុំហើយគឺនៅឃុំពេជ្រចង្វានិងឃុំអញ្ចាញរូងប្រឡាយមេនេះមានទំហំទទឹងប្រហែល25ម៉ែត្រនិងបណ្ដោយ20គីឡូម៉ែត្រចេញពីប្រភពទឹកស្ទឹងច្រាំងស្ថិតនៅឃុំពេជ្រចង្វារហូតមកដល់ប៉ែកខាងក្រោមផ្លូវជាតិលេខ5នៃឃុំមេលុំប្រឡាយនេះក៏មានប្រឡាយរងសម្រាប់បែងចែកទឹកចំនួន10ខ្សែទៀតនិងឆ្លងកាត់ភូមិចំនួន48ស្ថិតនៅក្នុងឃុំចំនួន8នៃស្រុកបរិបូរណ៍គម្រោងនេះនឹងត្រូវដំណើរការក្រោមជំនួយរបស់ប្រទេសចិនក្នុងទំហំទឹកប្រាក់ជាង$50 លានខ្ញុំបាទចិនជេថាវិទ្យុអាស៊ីសេរីពីខេត្តកំពង់ឆ្នាំងចាត់ចំណែកនៅឯខេត្តបន្ទាយមានជ័យប្រជាពលរដ្ឋចំនួន35គ្រួសារក្នុងក្រុងប៉ោយប៉ែតចោទមន្ត្រីយោធាសឹករងថាបានរំលោភយកដីរបស់ពួកគាត់ជាង5ហិកតាដើម្បីធ្វើបន្ទាយរបស់កងទ័ពចាសសូមស្ដាប់សេចក្តីរាយការណ៍របស់លោកមុំមនីរតន៍កិច្ចអន្តរាគមន៍របស់ម្ចាស់ដីនេះធ្វើឡើងនៅបន្ទាប់ពីកងអនុសេនាធំនៃសឹករងក្រុងប៉ោយប៉ែត
មិនព្រមប្រកល់ដីខ្ចីយកទៅប្រើប្រាស់ធ្វើជាបន្ទាយបណ្ដោះអាសន្នដើម្បីដាក់កងកម្លាំងប្រដាប់អាវុធឲ្យឈរជើងក្នុងព្រឹត្តិការណ៍វាយប្រហារគ្នាដោយយោធារវាងកម្ពុជាថៃកាលពី5ឆ្នាំមុនពាក់ព័ន្ធនឹងចំនួននៅប្រាសាទព្រះវិហារមកឲ្យប្រជាពលរដ្ឋដោយការសន្យាវិញទេលោកកងភីរំដែលអះអាងថាជាតំណាងឲ្យប្រជាពលរដ្ឋប្រមាណ35គ្រួសារនៅភូមិទួលប្រាសាទឲ្យដឹងនៅថ្ងៃទី28ខែកញ្ញាថាប្រជាពលរដ្ឋបានតវ៉ាជាច្រើនលើកច្រើនសារណាស់មកហើយក៏ប៉ុន្តែនៅតែពុំទទួលបានលទ្ធផលអ្វីឡើយលោកបន្តថាដើមឡើយអតីតប្រធានកងអនុសេនាធំនិងជាមេបញ្ជាការសកលរងក្រុងប៉ោយប៉ែតលោកលេងហ៊ុយលៀងសូមប្រធានសហគមន៍ដើម្បីធ្វើជាបន្ទាយបណ្ដោះអាសន្នប៉ុណ្ណោះទេពីចូលទៅបោះទីតាំងនឹងបាន3ថ្ងៃពួកខ្ញុំក៏ដាក់ពាក្យដំណឹងទៅសង្កាត់លោកចៅសង្កាត់តាមទាំងហូនោះក៏បានកោះហៅតំណាងគាត់ដែលផ្ដល់ដីឲ្យដាក់បណ្ដោះអាសន្ននឹងយកមកសួរនាំនឹងធ្វើកំណត់ហេតុនៅក្នុងកំណត់ហេតុរបស់ចៅសង្កាត់នឹងក៏បានយកព្រមវាដែរនៅពេលជាប់ជាតាព្រះវិហារនោះស្ងាត់ទៅវិញនោះតបសឹករោនោះក៏ត្រូវដកចូលវិហារវិញដែរពាក់ព័ន្ធវិវាទដីនេះតំណាងប្រជាពលរដ្ឋអានថាក្នុងអំឡុងឆ្នាំ2009ពេលដែលសភាពការនៅតាមព្រំដែនកំពុងប្រឈមមុខដោយយោធាដីតំបន់នេះត្រូវបានកងអនុសេនាធំសកលរងក្រុងប៉ោយប៉ែតយកធ្វើជាបន្ទាយដោយពុំមានការឯកភាពពីពួកគាត់នៅឡើយភ្លាមក្រោយពីដាក់កងកម្លាំងឈរជើងបាន3ថ្ងៃម្ចាស់កម្មសិទ្ធិប្រមាណ30គ្រួសារធ្វើពាក្យបណ្ដឹងប្រឆាំងការប្រើប្រាស់ដីកម្មសិទ្ធិទាំងនេះធ្វើជាបន្ទាយរបស់កងអនុសេនាធំចំណោះឲ្យសកលរងក្រុងប៉ោយប៉ែតដើម្បីឈរជើងការពារខ្សែក្រវ៉ាត់ព្រំដែនបណ្ដោះអាសន្នក្នុងពេលមានចំនួនយោធារវាងកម្ពុជាថៃក៏ប៉ុន្តែលទ្ធផលរហូតមកដល់ពេលនេះនៅតែពុំមានដំណោះស្រាយអ្វីឡើយឆ្លើយតបពីរឿងនេះមានបញ្ជាការសកលរងក្រុងប៉ោយប៉ែតលោកលេងហ៊ុយលៀងអះអាងថាអ្វីដែលយោធានៃកងអនុសេនាធំចំណុះឲ្យសកលរងក្រុងប៉ោយប៉ែតអាចឈរជើងបាននៅទីតាំងកំពុងមានទំនាស់នេះគឺពុំមែនក្រុមយោធាទៅដណ្ដើមពីប្រជាពលរដ្ឋទេក៏ប៉ុន្តែមានការទទួលស្គាល់ត្រឹមត្រូវតាមច្បាប់จากពីថ្នាក់មូលដ្ឋានរហូតដល់ក្រសួងការពារជាតិម្យ៉ាងវិញទៀតតំបន់ដែលយោធាផ្នែកសកលរងកំពុងឈរជើងនេះពីមុនគឺជាតំបន់មានចំនួនខាងលើជាគោលឲ្យទៅក៏មិនទេតែយករួមទេរបស់អង្គភាពបងចឹងឲ្យមានសង្កាត់មានភូមិជាជំនាញឲ្យទទួលស្គាល់ទៀតដោយឡែកប្រធានភូមិទួលប្រាសាទលោកសុកកុយនិយាយថាការពិតប្រជាពលរដ្ឋគឺជាអ្នករងគ្រោះក៏ប៉ុន្តែលោកថ្លែងថារឿងរ៉ាវនេះគឺបង្កឡើងដោយមនុស្សមួយក្រុមក្នុងនោះមានឈ្មោះទុយសមុទ្រនិងឈ្មោះខួនវណ្ណាដែលឈ្មោះខួនវណ្ណានេះកំពុងជាប់ឃុំនៅក្នុងពន្ធនាគារនៅឡើយទុយសមុទ្រហ្នឹងគាត់យកទៅលក់ឲ្យបងប្អូនប្រជាពលរដ្ឋដែលប្តឹងមកឯងមិញហ្នឹងអញ្ចឹងគាត់លក់ឲ្យអ្នកហ្នឹងយកលុយអ្នកហ្នឹងហើយគាត់មិនយកលុយមកឲ្យម្ចាស់ដើមដែលទិញពីបលីងហ្នឹងអញ្ចឹងបលីងហ្នឹងគាត់ក៏បកគលដីហ្នឹងឲ្យទៅខាងខួនវណ្ណាហ្នឹងយកមនុស្សដែលទៅដាក់នៅតំបន់សហ្នឹងដល់ថៃដេញក៏គប់គៀកផ្អើដល់នាយករដ្ឋមន្ត្រីអញ្ចឹងទៅក៏ដកប្រជាពលរដ្ឋហ្នឹងមកយកមកដាក់លើដីហ្នឹងអ្នកសម្របសម្រួលសមាគមអាត60ប្រចាំខេត្តបន្ទាយមានជ័យលោកសុំច័ន្ទគៀថ្លែងថាឯតាមគោលការណ៍ច្បាប់យោធាមិនអាចប្រើប្រាស់សិទ្ធិអំណាចរបស់ខ្លួនរំលោភដីដែលជាកម្មសិទ្ធិរបស់ប្រជាពលរដ្ឋនោះទេហើយរឹតតែមិនអាចអាកាត់ថាជាទ្រព្យសម្បត្តិរបស់អង្គភាពថៃទៀតផងលោកថ្លែងបន្តថាការព្យាយាមចុះបញ្ជីសារពើភ័ណ្ឌជាទ្រព្យរបស់ក្រសួងការពារជាតិលើទីតាំងដែលមានចំនួននេះគឺមិនអាចធ្វើបានឡើយលោកចាត់ទុកថាមុននឹងសម្រេចដូច្នេះលុះត្រាមានការឯកភាពពីថ្នាក់កម្ពុជារបស់ខេត្តជាមុនសិនដូចជាអភិបាលខេត្តឬថាជាចៅហ្វាយក្រុងដែលជាអ្នកត្រួតពិនិត្យដីរបស់រដ្ឋនៅថ្នាក់មូលដ្ឋានគោលនយោបាយផ្នែកកងទ័ពនៃការធ្វើដីធានអីរងនៅកន្លែងអីចឹងហើយនឹងមានលិខិតប្រព័ន្ធណាក៏ដោយក៏វាស្ថិតនៅក្នុងខេត្តដែរដែលមានអភិបាលខេត្តប្រធានគណៈកម្មការគ្រប់គ្រងដីរដ្ឋប្រជាពលរដ្ឋចោទប្រកាន់ថាមូលហេតុដែលនាំឲ្យយោធានៃកងអនុសេនាធំចំណោះឲ្យសកលរងក្រុងប៉ោយប៉ែតនេះមិនព្រមប្រគល់ដីឲ្យពួកគេវិញតាមការសន្យាកាលពី5ឆ្នាំមុននោះគឺដោយសារអង្គភាពនេះត្រៀមលក់ដីតំបន់នេះមុននឹងផ្លាស់ប្ដូរបន្ទាយទៅទីតាំងថ្មីវិញខ្ញុំមកមនីរតវិទ្យុអាស៊ីសេរីខេត្តបាត់ដំបងអាស៊ីសេរីលេខាធិការដ្ឋានរៀបចំការបោះឆ្នោតខេត្តរតនគិរីបើកសិក្ខាសាលាបណ្ដុះបណ្ដាលស្ដីពីការត្រួតពិនិត្យបញ្ជីឈ្មោះបោះឆ្នោតនិងចុះឈ្មោះបោះឆ្នោតសម្រាប់ឆ្នាំ2014ប៉ុន្តែមន្ត្រីអង្គការសង្គមស៊ីវិលរិះគន់ទម្រង់ការវឹកវើនេះថាមិនបានកែប្រែអ្វីឲ្យប្រសើរនោះឡើយផ្ទុយទៅវិញភាពមិនប្រក្រតីជាច្រើននឹងកើតមាននៅពេលបោះឆ្នោតដោយអាណត្តិមុនទៀតតើការអះអាងរបស់អង្គការសង្គមស៊ីវិលផ្អែកលើមូលដ្ឋានអ្វីខ្លះលោករដ្ឋាភិបាលរាយការណ៍អំពីរឿងនេះ
លេខាគណៈកម្មការសង្កេតការណ៍ដើម្បីការបោះឆ្នោតដោយសេរីនិងយុត្តិធម៌នៅកម្ពុជាហៅកាត់ថា Confrel ប្រចាំខេត្តរតនគិរីលោកជួនភិនតារាហើយការធ្វើបច្ចុប្បន្នភាពបញ្ជីបោះឆ្នោតសម្រាប់ឆ្នាំ2014ថាជាទម្រង់ការចាស់មិនអាចកាត់បន្ថយភាពមិនប្រក្រតីដែលធ្លាប់កើតមានក្នុងពេលបោះឆ្នោតបានឡើយលោកបន្តថាមន្ត្រីមូលដ្ឋានភាគច្រើនមាននិន្នាការគណៈបកប្រជាជនមិនបានប្រកាន់ចំហអព្យាក្រឹតក្នុងការបំពេញតួនាទីជាមន្ត្រីមូលដ្ឋានបម្រើប្រជាពលរដ្ឋដោយអព្យាក្រឹតបានឡើយជាបញ្ហាច្រើនដងមកហើយនៅក្នុងបរិបទនឹងដែរយើងឃើញមានដំណាក់កាលកំណែដំណងកោជបក្បាលម៉ាស៊ីនមិនទាន់ចាប់ចែងនៅថ្នាក់ជាតិផងឥឡូវយើងស្រុកអញ្ចឹងក្បាលខាងក្រមមិនទាន់ដូរខ្ញុំគិតថាវានៅតែមានបញ្ហាអញ្ចឹងការអះអាងនេះធ្វើឡើងបន្ទាប់ពីមន្ត្រីរៀបចំការបោះឆ្នោតខេត្តបើកសិក្ខាសាលាបណ្ដុះបណ្ដាលដល់មន្ត្រីមូលដ្ឋានមន្ត្រីអង្គការសង្គមស៊ីវិលនិងមន្ត្រីគណៈបកនយោបាយជាង100នាក់នៅលេខាធិការដ្ឋានរៀបចំការបោះឆ្នោតខេត្តកាលពីថ្ងៃទី28ខែកញ្ញាចំណែកមន្ត្រីសម្របសម្រួលសមាគមការពារសិទ្ធិមនុស្សអាត់ហុកខេត្តរតនគិរីលោកឆៃធីក៏សម្គាល់ដែរថាគណៈបកនយោបាយឈ្នះឆ្នោតទាំងពីរកំពុងចរចាស្ដីពីការកែតម្រង់ក្បាលម៉ាស៊ីនដឹកនាំគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកាត់ថាកោជបនិងរៀបចំធ្វើបញ្ជីឈ្មោះអ្នកបោះឆ្នោតថ្មីដែរហេតុនេះការធ្វើបច្ចុប្បន្នភាពបញ្ជីឈ្មោះអ្នកបោះឆ្នោតសម្រាប់ឆ្នាំ2014គួររងចាំការកែតម្រង់នោះសិនមានខំការងារដែលគោជបអបថែមពីលើគាត់គ្រាន់តែជាធ្វើដោយមិនយកចិត្តទុកដាក់ទេនេះហើយជាបញ្ហាមួយជាងឃើញថាបើពីគាត់ធ្វើក៏ធ្វើបំពេញបន្ថែមឈ្មោះដែលជាប្រជាពលរដ្ឋណាជាមនុស្សរបស់ខ្លួនអ្នកដែលធ្វើក្នុងបកណាគឺគេធ្វើឲ្យក្នុងបកហ្នឹងឯងតែវាជាអត្តពលថាការបោះឆ្នោតហ្នឹងមិនឯករាជ្យមិនយុត្តិធម៌ទន្ទឹមបញ្ហារិះគន់នេះប្រធានលេខាធិការដ្ឋានរៀបចំការបោះឆ្នោតខេត្តរតនគិរីលោកប៉ែនជុនឌីមានប្រសាសន៍ទទួលស្គាល់ថាជារឿងធម្មតាទាក់ទិនភាពមិនប្រក្រតីខ្លះតែងកើតមានក្នុងអំឡុងពេលឃោសនានិងពេលបោះឆ្នោតហេតុនេះកោជបមានគោលការណ៍ធ្វើបច្ចុប្បន្នភាពបញ្ជីឈ្មោះបោះឆ្នោតដើម្បីកែលម្អចំណុចខ្វះខាតលោកអំពីវនីវឲ្យប្រជាពលរដ្ឋមានឈ្មោះចាស់ក្នុងបញ្ជីឈ្មោះបោះឆ្នោតឬអ្នកមានភាពមិនប្រក្រតីបាត់ឈ្មោះខុសឈ្មោះអាយុជាដើមក្នុងបញ្ជីបោះឆ្នោតនិងជាពិសេសយុវជនទើបគ្រប់អាយុត្រូវមកពិនិត្យកែតម្រូវភាពមិនប្រក្រតីនិងសុំចុះឈ្មោះថ្មីឲ្យបានគ្រប់គ្នាយើងធ្វើវាមិនល្អអត់ចង់ល្អទេណាអ្នកស្លាប់លោកអស់អ្នកផ្លាស់ចូលទីលំនៅក្នុងឃុំសង្កាត់ថ្មីដែលយើងត្រូវចុះឈ្មោះហ្នឹងវានៅសល់តិចតួចដែលយើងទទួលស្គាល់ប៉ុន្តែភាគច្រើនគឺ90%គឺយើងសម្រេចបានជោគជ័យរបាយការណ៍អង្កេតរបស់ Confrel រកឃើញភាពមិនប្រក្រតីក្នុងពេលឃោសនានឹងថ្ងៃបោះឆ្នោតអាណត្តិទី5រួមមានប្រជាពលរដ្ឋបាត់ឈ្មោះខុសឈ្មោះក្នុងបញ្ជីបោះឆ្នោតមន្ត្រីបោះឆ្នោតអនុញ្ញាតឲ្យប្រជាពលរដ្ឋគ្មានឯកសារសម្គាល់អត្តសញ្ញាណចូលបោះឆ្នោតមន្ត្រីមូលដ្ឋានខ្លះជួលរថយន្តដឹកជញ្ជូនប្រជាពលរដ្ឋមកបោះឆ្នោតមន្ត្រីភូមិក៏បានមកឈរមុខការិយាល័យបោះឆ្នោតកាន់បញ្ជីឈ្មោះប្រជាពលរដ្ឋមកបោះឆ្នោតឬជួយមើលបញ្ជីឈ្មោះបោះឆ្នោតជូនប្រជាពលរដ្ឋជាដើមនៅខេត្តរតនគិរីបញ្ជីឈ្មោះបោះឆ្នោតឆ្នាំ2013មានប្រជាពលរដ្ឋចុះឈ្មោះជិត 90,000 នាក់មន្ត្រីលេខាធិការដ្ឋានរៀបចំបោះឆ្នោតខេត្តប៉ាន់ប្រមាណថានៅមានប្រជាពលរដ្ឋជិត 3,000 នាក់ក្នុងខេត្តរតនគិរីមិនទាន់បានចុះឈ្មោះក្នុងបញ្ជីបោះឆ្នោតខ្ញុំរដ្ឋាវិសាលវិទ្យុអាស៊ីសេរីរាយការណ៍ពីខេត្តរតនគិរីចាលោកនាងកញ្ញាទៅបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអាស៊ីសេរីដែលរៀបរៀងជូនដោយនាងខ្ញុំកេសររនីយ៉ាពីរដ្ឋធានី Washington សហរដ្ឋអាមេរិកសូមលោកនាងកញ្ញារងចាំស្ដាប់កម្មវិធីផ្សាយរបស់យើងខ្ញុំនាពេលបន្តិចទៀតនេះចាលោកនាងកញ្ញាអ្នកស្ដាប់ជាទីមេត្រីជាបន្តទៅទៀតនេះយើងខ្ញុំមានបទវិភាគជុំវិញកត្តាអ្វីខ្លះដែលនាំឲ្យមានទស្សនៈថាកម្ពុជាអសមត្ថភាពក្នុងការទទួលយកជនភៀសខ្លួនបទសម្ភាសន៍អំពីសាររបស់ក្រុមអង្គការសង្គមស៊ីវិលស្ដីពីស្ថានភាពសិទ្ធិមនុស្សនិងបញ្ហារំលោភសិទ្ធិមនុស្សនៅកម្ពុជាលើកឡើងក្នុងសម័យប្រជុំអង្គការសហប្រជាជាតិបន្ទាប់មកគឺជាសេចក្តីរាយការណ៍ជុំវិញអង្គការសិទ្ធិមនុស្សកំពុងស្វែងរកភស្តុតាងទាក់ទងបញ្ហាអាញាធរវាយប្រសង់នៅខេត្តសៀមរាបហើយនៅចុងក្រោយគឺព័ត៌មានបញ្ចប់សូមអញ្ជើញលោកនាងកញ្ញាស្ដាប់កម្មវិធីផ្សាយរបស់យើងខ្ញុំជាបន្តទៅទៀតដោយមេត្រីអង្គការសិទ្ធិមនុស្សក្រៅស្រុកនិងក្នុងស្រុកព្រមទាំងអង្គការសហប្រជាជាតិទទួលបន្ទុកជនភៀសខ្លួនផងកំពុងមានការព្រួយបារម្ភអំពីកិច្ចព្រមព្រៀងរវាងរដ្ឋាភិបាលកម្ពុជានិងរដ្ឋាភិបាលអូស្ត្រាលីដើម្បីផ្ទេរជនភៀសខ្លួនពីកោះណាវរូឲ្យមករស់នៅកម្ពុជាពួកគេយល់ឃើញថាកម្ពុជាមិនមែនជាប្រទេសសមស្របនិងមានសមត្ថភាពដើម្បីទទួលជនភៀសខ្លួនឡើយតើមានកត្តាអ្វីខ្លះដែលនាំឲ្យមានទស្សនៈថា
កម្ពុជាអសមត្ថភាពក្នុងការទទួលយកជនភៀសខ្លួនចាសសូមអញ្ជើញស្ដាប់បទវិភាគអំពីរឿងនេះរបស់លោកជីវិតាដោយមានការសាកសួរពីលោកតាំងសារដាដែលមានសេចក្តីដូចតទៅបាទជំរាបសួរលោកជីវិតាបាទអរគុណលោកតាំងសារដាថ្មីនេះមានការតវ៉ាច្រើនណាស់តាមរូបភាពផ្សេងៗពីអង្គការសង្គមជាតិនិងអន្តរជាតិក្នុងនោះមានទាំងឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកជនភៀសខ្លួនហៅកាត់ថា UNHCR ជំទាស់ទៅនឹងផែនការបញ្ជូនជនភៀសខ្លួនពីប្រទេសអូស្ត្រាលីឲ្យមករស់នៅកម្ពុជាដោយអះអាងថាកម្ពុជាមិនទាន់មានសមត្ថភាពទទួលជនភៀសខ្លួនទេតើហេតុអ្វីទៅបាទបែបតាមស្ថានភាពជាក់ស្ដែងនៅកម្ពុជាមានហេតុផលធំមួយចំនួនដែលកម្ពុជាមិនអាចក្លាយជាប្រទេសមួយដែលសមស្របតាមស្តង់ដារអន្តរជាតិអាចទទួលយកជនភៀសខ្លួនឲ្យមករស់នៅបានទី1ប្រទេសកម្ពុជាជាប្រទេសក្រីក្រនៅពឹងផ្អែកលើជំនួយបរទេសកម្ពុជានៅសុំលុយគេដើម្បីរស់ជារៀងរាល់ឆ្នាំទី2បញ្ហាអត់ការងារធ្វើនៅកម្ពុជាមានអត្រាខ្ពស់ណាស់ក្នុងមួយឆ្នាំនៅកម្ពុជាមានមនុស្សរាប់សិបម៉ឺននាក់ស្វែងរកការងារធ្វើប៉ុន្តែមានតែ5ទៅ6ម៉ឺននាក់ប៉ុណ្ណោះដែលអាចរកការងារធ្វើបានគ្រាន់តែពលរដ្ឋខ្មែរចំណាក់ស្រុកមានរាប់សែននាក់យើងត្រូវដឹងថាកាតព្វកិច្ចរបស់ប្រទេសម្ចាស់ផ្ទះដែលទទួលយកជនភៀសខ្លួនត្រូវជួយបង្កលក្ខណៈរកការងារធ្វើនិងរៀបចំផ្តល់ការអប់រំជាដើមបាទបើនិយាយអំពីគុណភាពអប់រំវិញកម្ពុជានៅទន់ខ្សោយណាស់ចំណែកវិស័យសុខាភិបាលវិញក៏ជាបញ្ហាធ្ងន់ធ្ងរដែរប្រទេសដែលទទួលយកជនភៀសខ្លួនដូចជាសហរដ្ឋអាមេរិកកាណាដាបារាំងនិងប្រទេសអូស្ត្រាលីខ្លួនឯងនឹងសុទ្ធតែមានកម្មវិធីជួយទំនុកបម្រុងដល់ជនភៀសខ្លួនដែលមកតាំងទីលំនៅថ្មីនោះបាទទី3គឺថាកម្ពុជាជាប្រទេសស្ថិតក្នុងបញ្ជីរំលោភសិទ្ធិមនុស្សនិងរំលោភច្បាប់អន្តរជាតិយើងត្រូវដឹងថាជនភៀសខ្លួនទាំងនេះបានរត់គេចពីការភ័យខ្លាចនិងការធ្វើទុកបុកម្នេញនានាដោយសារហេតុផលនយោបាយជំនឿសាសនានិងបញ្ហាប្រកាន់ជាតិសាសន៍ជាដើមសហគមន៍អន្តរជាតិបារម្ភថានៅពេលជនភៀសខ្លួនទាំងនេះមកតាំងទីលំនៅនៅកម្ពុជាការរំលោភសិទ្ធិមនុស្សអាចនឹងកើតមានចំពោះពួកគេទៀតបាទលោកជីវតាអញ្ចឹងជនភៀសខ្លួនទាំងនោះមកពីប្រទេសណាខ្លះទៅបាទលោកតាំងសាដាជនភៀសខ្លួនទាំងនោះភាគច្រើនមកពីប្រទេសអ៊ីរ៉ាក់អ៊ីរ៉ង់អាហ្គានីស្ថានស្រីលង្កាប៊ឹងក្លាដេសប៉ាគីស្ថានជនជាតិភាគតិចមកពីប្រទេសមីយ៉ាន់ម៉ាឬភូមាជាដើមចង់បញ្ជាក់ដែរថាជនភៀសខ្លួនទាំង 1000 នាក់ដែលអាចនឹងផ្ទេរមកនៅកម្ពុជានេះបច្ចុប្បន្នមិនមែនរស់នៅក្នុងប្រទេសអូស្ត្រាលីទេបាទពួកគេកំពុងដាក់ឲ្យរស់នៅក្នុងជំរំបណ្ដោះអាសន្ននៅក្នុងប្រទេសណាវរូជាប្រទេសតូចមួយជាកោះមួយស្ថិតនៅក្នុងសមុទ្រប៉ាស៊ីហ្វិកភាគខាងត្បូងប្រទេសក្រីក្រមួយនេះត្រូវការលុយបានជាសុខចិត្តយល់ព្រមជាមួយរដ្ឋាភិបាលអូស្ត្រាលីទទួលយកជនភៀសខ្លួនឲ្យរស់នៅបណ្ដោះអាសន្នទម្រាំរដ្ឋាភិបាលអូស្ត្រាលីរកប្រទេសទី3បានដើម្បីឲ្យទៅរស់នៅជាអចិន្ត្រៃយ៍តែម្ដងឥឡូវរដ្ឋាភិបាលអូស្ត្រាលីរកប្រទេសទី3បានហើយគឺកម្ពុជាមុនពេលយកជនភៀសខ្លួនទៅដាក់នៅប្រទេសណាវរូរដ្ឋាភិបាលអូស្ត្រាលីនិងរដ្ឋាភិបាលណាវរូបានចុះហត្ថលេខាលើអនុសារណៈយោគយល់គ្នាមួយដោយបញ្ជាក់ថារដ្ឋាភិបាលអូស្ត្រាលីត្រូវរកប្រទេសទី3ដែលមានសុវត្ថិភាពសម្រាប់ជនភៀសខ្លួនទាំងនោះឥឡូវសួរថាតើកម្ពុជាជាប្រទេសដែលមានសុវត្ថិភាពគ្រប់គ្រាន់ដូចមានចែងក្នុងកិច្ចព្រមព្រៀងជាមួយរដ្ឋាភិបាលណាវរូដែរឬអត់ចំពោះបញ្ហានេះរដ្ឋាភិបាលអូស្ត្រាលីកំពុងរងការរិះគន់យ៉ាងធ្ងន់ធ្ងរណាស់ពីគ្រប់ទិសទីរួមទាំងពីឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកជនភៀសខ្លួនហៅកាត់ថា UNHCR ផងថារដ្ឋាភិបាលអូស្ត្រាលីបានរំលោភកិច្ចព្រមព្រៀងជាមួយប្រទេសណាវរូផងនិងរំលោភអនុសញ្ញាការពារជនភៀសខ្លួនផងចំណែកអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch បានចេញសេចក្តីថ្លែងការណ៍បញ្ជាក់ថាកិច្ចព្រមព្រៀងកម្ពុជាអូស្ត្រាលីគឺជាការបំផ្លាញចោលនៅកិច្ចប្រឹងប្រែងកន្លងមកនៃការគាំពារជនភៀសខ្លួននៅក្នុងតំបន់ហើយការដែលរដ្ឋាភិបាលអូស្ត្រាលីជ្រើសរើសកម្ពុជានេះនឹងបង្កើតឲ្យមានគំរូឬទម្លាប់មិនល្អមួយដល់ប្រទេសជឿនលឿនដទៃទៀតពីព្រោះថាការដែលរដ្ឋាភិបាលអូស្ត្រាលីធ្វើបែបនេះវាអាចនឹងបើកឱកាសឲ្យប្រទេសផ្សេងទៀតធ្វើដោយរដ្ឋាភិបាលអូស្ត្រាលីដែរពលគឺនៅពេលពួកគេមិនចង់ទទួលយកជនភៀសខ្លួនក៏ប្រើប្រាស់លុយដើម្បីទិញទឹកចិត្តប្រទេសផ្សេងទៀតដូចជាកម្ពុជាអញ្ចឹងដែលប្រទេសអូស្ត្រាលីបានសន្យាឲ្យ$40 លានដើម្បីទទួលយកជនភៀសខ្លួន 1000 នាក់នោះបាទប្រការនេះវាក៏ផ្ទុយនឹងការបដិញ្ញារបស់រដ្ឋាភិបាលអូស្ត្រាលីដែលថានឹងបញ្ជូនជនភៀសខ្លួនទាំងនោះទៅប្រទេសទី3ដែលមានសុវត្ថិភាពពីព្រោះប្រទេសកម្ពុជាជាប្រទេសដែលរំលោភអនុសញ្ញាការពារជនភៀសខ្លួន
បន្ទាប់ពីចាប់បញ្ជូនជនភៀសខ្លួនមួយចំនួនឲ្យត្រឡប់ទៅប្រទេសដើមរបស់ពួកគេវិញលោកជីវិតាតើជនភៀសខ្លួនណាខ្លះដែលមកដល់កម្ពុជាហើយត្រូវរដ្ឋអំណាចកម្ពុជានឹងចាប់បញ្ជូនទៅប្រទេសដើមវិញនោះបាទលោកតាំងសាដាជនភៀសខ្លួនទាំងនោះគឺមានជនភៀសខ្លួនអ៊ុយហ្គើដែលរត់គេចចេញពីការធ្វើទុកបុកម្នេញដោយអាជ្ញាធរចិនគឺនៅក្នុងខែធ្នូឆ្នាំ2009រដ្ឋាភិបាលភ្នំពេញបានចាប់បង្ខំជនភៀសខ្លួនអ៊ុយហ្គើចំនួន20នាក់តាមការស្នើសុំរបស់រដ្ឋាភិបាលចិនពេលនោះហើយមានការថ្កោលទោសយ៉ាងខ្លាំងពីសហគមន៍ជាតិនិងអន្តរជាតិថាកម្ពុជាបានរំលោភអនុសញ្ញាការពារជនភៀសខ្លួនដែលកម្ពុជាជាហត្ថលេខីបាទក្រោយពេលទៅដល់ប្រទេសចិនជនភៀសខ្លួនអ៊ុយហ្គើទាំង20នាក់នោះរួមមានស្ត្រីមានផ្ទៃពោះនិងកុមារផងត្រូវបានអាជ្ញាធរចិនកាត់ទោសដាក់ពន្ធនាគាររយៈពេលយូរចំណែករដ្ឋាភិបាលកម្ពុជាវិញជារង្វាន់លើកទឹកចិត្តចិនបានឲ្យលុយ$1000 លានជាប្រាក់កម្ចីនិងប្រាក់ជំនួយកម្ពុជាក៏បានបញ្ជូនជនភៀសខ្លួនម៉ុងតាញ៉ាទៅប្រទេសវៀតណាមវិញដែរបន្ទាប់ពីជនភៀសខ្លួនទាំងនោះបានរត់គេចចេញពីការធ្វើបាបដោយអាជ្ញាធរវៀតណាមបាទសូម្បីតែខ្មែរកម្ពុជាក្រោមក៏រដ្ឋាភិបាលកម្ពុជាមិនលើកលែងដែរឧទាហរណ៍ព្រះសង្ឃទឹមសខនដែលបានអនុញ្ញាតឲ្យអ្នកភៀសខ្លួនមកពីកម្ពុជាក្រោមស្នាក់នៅក្នុងវត្តរបស់ព្រះអង្គនៅខេត្តតាកែវក៏ត្រូវអាជ្ញាធរក្រុងភ្នំពេញចាប់សឹកនៅឆ្នាំ2007និងបញ្ជូនទៅឲ្យអាជ្ញាធរវៀតណាមដាក់គុកអស់រយៈពេល2ឆ្នាំទៀតបាទដោយសារតែរដ្ឋាភិបាលកម្ពុជាមិនគោរពច្បាប់អន្តរជាតិការពារជនភៀសខ្លួននេះហើយទើបឥឡូវនេះមានប្រតិកម្មខ្លាំងណាស់ពីសហគមន៍ជាតិនិងអន្តរជាតិនៅពេលដឹងថារដ្ឋាភិបាលកម្ពុជាយល់ព្រមទទួលយកជនភៀសខ្លួនពីរដ្ឋាភិបាលអូស្ត្រាលីក្រៅពីបញ្ហារំលោភច្បាប់អន្តរជាតិនិងបញ្ហាសមត្ថភាពទទួលយកជនភៀសខ្លួននេះពួកគេក៏បារម្ភដែរថាតើកម្ពុជាអាចនឹងបញ្ជូនជនភៀសខ្លួនទាំងនេះទៅកាន់ប្រទេសដើមវិញរបស់ពួកគេឬទេប្រសិនបើរដ្ឋាភិបាលនៃប្រទេសដើមទាំងនោះសន្យាផ្ដល់ជំនួយឬលុយមួយចំនួនដល់រដ្ឋាភិបាលកម្ពុជាដោយដែលចិនបានធ្វើកន្លងមកនោះបាទបើតាមមើលទៅរដ្ឋាភិបាលអូស្ត្រាលីមិនមែនមិនដឹងទេថាកម្ពុជាជាប្រទេសក្រីក្រមានប្រវត្តិមិនការពារជនភៀសខ្លួននិងមានការរំលោភសិទ្ធិមនុស្សថែមទៀតមែនទេលោកជីវិតាបាទប្រហែលជាដឹងប៉ុន្តែហេតុអ្វីបានជារដ្ឋាភិបាលអូស្ត្រាលីដែលជាប្រទេសអភិវឌ្ឍដ៏ជឿនលឿនមួយនៅតែចង់បញ្ជូនជនភៀសខ្លួនមកកម្ពុជាទៀតសួរបានល្អណាស់លោកតាំងសាដាសម្រាប់ជនភៀសខ្លួនទាំងនោះកម្ពុជាមិនមែនជាប្រទេសទី1ទេដែលរដ្ឋាភិបាលអូស្ត្រាលីបានស្នើឲ្យទទួលជនភៀសខ្លួន1000នាក់នោះបាទប្រទេសទី1គឺប្រទេសឥណ្ឌូនេស៊ីដែលបានបដិសេធមិនទទួលយកទើបរដ្ឋាភិបាលអូស្ត្រាលីងាកមកកម្ពុជានេះបាទហើយកម្ពុជាសុខចិត្តទទួលយកជនភៀសខ្លួនពីរដ្ឋាភិបាលអូស្ត្រាលីជាថ្នូរនឹងទឹកប្រាក់$40 លាននេះប្រហែលជាត្រូវចិត្តរដ្ឋាភិបាលអូស្ត្រាលីមែនទែនត្រូវចិត្តពីព្រោះការដែលកម្ពុជាទទួលយកជនភៀសខ្លួនពីរដ្ឋាភិបាលអូស្ត្រាលីនេះគឺជាសញ្ញាមួយព្រមានប្រាប់ទៅដល់ប្រជាពលរដ្ឋនៅបណ្ដាប្រទេសនានាថាពួកគេត្រូវគិតពិចារណាឲ្យបានហ្មត់ចត់មែនទែនមុននឹងសម្រេចចិត្តភៀសខ្លួនទៅកាន់ប្រទេសអូស្ត្រាលីពីព្រោះអាចនឹងត្រូវរដ្ឋាភិបាលអូស្ត្រាលីចាប់បញ្ជូនឲ្យទៅរស់នៅកម្ពុជាដែលជាប្រទេសក្រីក្រនិងរំលោភសិទ្ធិមនុស្សបាទដូច្នេះជ្រើសរើសកម្ពុជាអាចជួយទប់ស្កាត់ជនភៀសខ្លួនទៅកាន់ប្រទេសអូស្ត្រាលីទៀតទោះជាយ៉ាងណាសហគមន៍អន្តរជាតិកំពុងថ្កោលទោសរដ្ឋាភិបាលអូស្ត្រាលីថាមិនបានគិតគូរអំពីការគោរពសិទ្ធិមនុស្សទេធ្វើយ៉ាងណាឲ្យតែសម្រេចគោលបំណងរបស់ខ្លួនគឺការយកជនភៀសខ្លួនទាំងនោះទៅចាក់ចោលទីផ្សេងឲ្យតែរួចផុតពីបន្ទុករបស់ខ្លួនបាទលោកជីវិតាប្រទេសអូស្ត្រាលីជាប្រទេសរីកចម្រើនជឿនលឿនកាន់ប្រជាធិបតេយ្យសេរីនិងមានផ្ទៃដីធំសម្បើមណាស់ជិតប៉ុនសហរដ្ឋអាមេរិកហើយប្រជាជនក៏មានតិចហេតុអីបានជារដ្ឋាភិបាលអូស្ត្រាលីនឹងមិនទុកជនភៀសខ្លួនទាំងនោះឲ្យនៅក្នុងប្រទេសរបស់ខ្លួនទៅវិញបាទប្រទេសអូស្ត្រាលីក៏ធ្លាប់ទទួលយកជនភៀសខ្លួនតាមទូកដែរក្នុងទសវត្សរ៍ឆ្នាំ1980និង90ប៉ុន្តែក្រោយមកជនភៀសខ្លួនតាមទូកមានកាន់តែច្រើនហើយនិន្នាការនយោបាយក្នុងស្រុកផ្លាស់ប្ដូរទៅរកមនោគមវិជ្ជាជាតិនិយមកាន់តែច្រើនធ្វើឲ្យរដ្ឋាភិបាលនិងអ្នកនយោបាយអូស្ត្រាលីប្រែប្រួលទៅរកការចង់បានរបស់ប្រជាជនឬម្ចាស់ឆ្នោតរបស់ខ្លួននៅក្នុងឆ្នាំ2014នេះការស្ទង់មតិនានាបង្ហាញថាភាគច្រើននៃប្រជាជនអូស្ត្រាលីមិនចង់ឲ្យរដ្ឋាភិបាលរបស់ពួកគេទទួលយកជនភៀសខ្លួនទៀតឡើយបាទរដ្ឋាភិបាលកម្ពុជានិងអូស្ត្រាលីបានចុះហត្ថលេខាទទួលជនភៀសខ្លួនមកកម្ពុជារួចហើយតើការទទួលយកជនភៀសខ្លួនទាំងនោះឲ្យមករស់នៅកម្ពុជាមានផលវិជ្ជមានដល់កម្ពុជាខ្លះដែរទេបាទចំពោះផលប្រយោជន៍ដល់សង្គមកម្ពុជាអាចមានប្រសិនបើជនភៀសខ្លួនទាំងនោះភាគច្រើនជាអ្នកប្រាជ្ញជាបញ្ញវន្ត
ជាអ្នកមានចំណេះដឹងនិងមានបទពិសោធន៍លើវិស័យអភិវឌ្ឍសំខាន់ៗនានាដូចជាផ្នែកវិទ្យាសាស្ត្រផ្នែកស្រាវជ្រាវផ្នែកពេទ្យបច្ចេកវិទ្យាទំនើបជាដើមដែលអាចជួយធ្វើឲ្យកម្ពុជារីកចម្រើនចំណុចមួយទៀតគឺទាក់ទងនឹងតម្លាភាពរដ្ឋាភិបាលអូស្ត្រាលីសន្យាផ្ដល់$40 លានដល់រដ្ឋាភិបាលកម្ពុជាសម្រាប់អភិវឌ្ឍជាតិប្រសិនបើលុយចំនួន$40 លាននេះត្រូវបានប្រើប្រាស់ដ៏ត្រឹមត្រូវដើម្បីអភិវឌ្ឍជាតិវាក៏នឹងជួយឲ្យកម្ពុជាបានផលចំណេញដែរពីការទទួលយកជនភៀសខ្លួននេះបាទប្រទេសជិតខាងយើងគឺប្រទេសថៃធ្លាប់ចំណេញឬទទួលផលប្រយោជន៍ច្រើនណាស់សម្រាប់ប្រទេសជាតិគេពីអង្គការសហប្រជាជាតិក្នុងការទទួលយកជនភៀសខ្លួនខ្មែរវៀតណាមម៉ុងឡាវនិងភូមាឲ្យស្នាក់នៅបណ្ដោះអាសន្នមុននឹងទៅតាំងទីលំនៅនៅប្រទេសទី3កាលពីទសវត្សរ៍ឆ្នាំ1980និង90បាទសម្រាប់កម្ពុជាបើមិនបានពិនិត្យនិងគិតគូរឲ្យបានហ្មត់ចត់ទេនោះវានឹងក្លាយជាបន្ទុកធ្ងន់បន្ថែមមួយទៀតទៅលើបញ្ហារាប់ពាន់ជំពូកដែលកម្ពុជាកំពុងប្រឈមស្រាប់ទៅហើយបាទសូមអរគុណលោកជីវិតាបាទអរគុណលោកតាំងសារដាបទសម្ភាសន៍ក្រុមប្រឹក្សាសិទ្ធិមនុស្សអង្គការសហប្រជាជាតិជួបប្រជុំលើកទី27ស្ដីពីបញ្ហាសិទ្ធិមនុស្សនិងការកសាងសមត្ថភាពនិងជំនួយបច្ចេកទេសនៅទីក្រុងហ្សឺណែវប្រទេសស្វីសតំណាងរាជរដ្ឋាភិបាលកម្ពុជានិងក្រុមអង្គការសង្គមស៊ីវិលបានទៅចូលរួមក្នុងសម័យប្រជុំកាលពីថ្ងៃទី23ខែកញ្ញាហើយបានថ្លែងសារស្ដីអំពីស្ថានភាពសិទ្ធិមនុស្សនិងបញ្ហារំលោភសិទ្ធិមនុស្សមួយចំនួននៅកម្ពុជាចាសសូមស្ដាប់បទសម្ភាសន៍របស់អ្នកនាងទេពសុរាវីជាមួយលោកណៃវង្សដាជាអនុប្រធានផ្នែកអង្គការសិទ្ធិមនុស្សនិងជំនួយផ្នែកច្បាប់នៃសមាគមសិទ្ធិមនុស្សអាត់ហុកដែលទើបតែត្រឡប់មកពីចូលរួមកិច្ចប្រជុំនោះចាសសូមជម្រាបសួរលោកណៃវង្សដាចាបាទជម្រាបសួរអ្នកនាងទេពសុរាវីបាទចាលោកតើនៅក្នុងកិច្ចប្រជុំលើកទី27នៅក្រុមប្រឹក្សាសិទ្ធិមនុស្សអង្គការសហជីវជាតិនៅទីក្រុងហ្សឺណែវប្រទេសស្វីសកាលពីថ្ងៃទី23កន្លងមកហ្នឹងក្នុងកិច្ចប្រជុំនោះបាននិយាយអ្វីជាសំខាន់ចាបាទយើងជាអង្គការសង្គមស៊ីវិលដែលមានអង្គការ Liga-do មាន Ad-hoc មានអង្គការ Forum Asia ហើយនិង FIDH បានស្នើសុំនៅប្រទេសស្វីសនៅក្រុមប្រឹក្សាសិទ្ធិមនុស្សអង្គការសហជីវជាតិនោះគឺខ្លឹមសារសំខាន់ទី1គឺយើងគ្រប់គ្រងរបាយការណ៍របស់លោកសូរិយាសុបឌីដែលជាអ្នករាយការណ៍ពិសេសស្ដីពីស្ថានភាពសិទ្ធិមនុស្សនៅក្នុងប្រទេសកម្ពុជាហើយយើងកោតសរសើរការងាររបស់លោកដែលបានបំពេញជាអ្នករាយការណ៍ពិសេសសិទ្ធិមនុស្សអង្គការសហជីវជាតិប្រចាំប្រទេសកម្ពុជានឹងរយៈពេល6ឆ្នាំកន្លងមកនេះចំណុចទី2គឺយើងបង្ហាញអំពីយើងហៅថាបំបែកដោយហិង្សាទៅលើអ្នកតវ៉ាទាំងឡាយនៅក្នុងប្រទេសកម្ពុជាដែលធ្វើការតវ៉ាដោយសន្តិវិធីបានន័យថាមានសហគមន៍ជាច្រើនហើយនិងកម្មករកាត់ដេរប្រជាពលរដ្ឋបានធ្វើបាតកម្មដោយសន្តិវិធីជាច្រើនហ្នឹងគឺត្រូវបានបំបែកដោយអំពើហិង្សាដោយបានន័យថាមានបែកក្បាលមានរបួសមានអីជាដើមហើយក៏មានការហាមឃាត់មិនសមស្របដូចថាលើសពី10នាក់គឺត្រូវបំបែកគឺគ្មានមូលដ្ឋានច្បាប់អីតទៅសោះបាទហើយមួយទៀតធ្វើទុកបុកម្នេញការចាប់ខ្លួនក៏ដូចជាការឃុំខ្លួនវាយប្រហារទៅលើអ្នកការពារសិទ្ធិមនុស្សទី3គឺយើងផ្ដោតសំខាន់ទៅលើការព្រួយបារម្ភទៅលើការរៀបចំសេចក្តីព្រាងច្បាប់មួយចំនួនហើយនិងការអនុម័តច្បាប់មួយចំនួនដូចជាច្បាប់ប្រព័ន្ធតុលាការហ្នឹងច្បាប់ទាំង3ហ្នឹងគឺបានន័យថាធ្វើឲ្យតុលាការហ្នឹងគឺគាត់បាត់បង់ឯករាជ្យភាពហើយផ្ដល់សិទ្ធិអំណាចជាច្រើនទៅដល់យើងហៅថាអំណាចនីតិប្រតិបត្តិហើយមួយទៀតគឺมันមានការប្រឹក្សាយោបល់ឲ្យបានច្បាស់លាស់ឲ្យបានសមស្របជាមួយនឹងសង្គមស៊ីវិលតាក់ទងទាំងពង្រៀងច្បាប់មួយចំនួនវាធ្វើឲ្យសេចក្តីព្រាងច្បាប់ទាំងអស់នោះវាមានការរឹតបន្តឹងសេរីភាពបញ្ចេញមតិសេរីភាពនៃការជួបជុំហើយនិងសេរីភាពនៃការបង្កើតសមាគមជាដើមសេចក្តីព្រាងច្បាប់មួយទៀតតាក់ទងទៅនឹងការប្រឆាំងទៅនឹងបទល្មើសតាមអ៊ីនធឺណិតតាម Facebook ហើយជាដើមឡាក់ហ្នឹងគឺធ្វើឲ្យមានការព្រួយបារម្ភខ្លាំងពីការរឹតបន្តឹងឬក៏គ្រប់គ្រងព័ត៌មានតឹងរឹងមែនទែនទៅលើព័ត៌មានដែលបញ្ចេញមកតាមអនឡាញតាម Facebook អីជាដើមដែលកំពុងតែពេញនិយមសម្រាប់ផ្ដល់ព័ត៌មានដល់ប្រជាពលរដ្ឋខ្មែរទូទៅហើយមួយទៀតគឺសេចក្តីព្រាងច្បាប់មួយដែរស្ដីអំពីអង្គការសង្គមស៊ីវិលហើយនិងសមាគមនឹងក៏យើងមានការព្រួយបារម្ភខ្លាំងពីការរឹតបន្តឹងដ៏ខ្លាំងទៅលើ
អង្គការសង្គមស៊ីវិលហ្នឹងប្រសិនណាបរដ្ឋាភិបាលមិនអោយមានការចុះឈ្មោះអង្គការសង្គមស៊ីវិលហ្នឹងគឺយើងមិនអាចធ្វើការបដិងផ្ដាល់អីតាមយើងហៅថាតាមបែបបទរដ្ឋបាលឡើងទៅលើបានទេបើមិនជារដ្ឋាភិបាលបដិសេធហើយច្បាប់នឹងផងដែរក៏វារដ្ឋបិទយ៉ាងខ្លាំងបន្ថែមទៀតទៅលើសកម្មភាពការងាររបស់អង្គការអន្តរជាតិអង្គការបរទេសដែលកំពុងតែប្រតិបត្តិការជួយប្រជាពលរដ្ឋខ្មែរជាពិសេសគឺប្រជាពលរដ្ឋក្រីក្រនិងងាយរងគ្រោះចំណុចមួយទៀតគឺថាយុទ្ធនាការរបស់សង្គមស៊ីវិលជាពិសេសគឺខាងសហជីពហើយក៏ដូចជាខាងកម្មករកាត់ដេរឬក៏កម្មករផ្សេងទៀតទាក់ទងនឹងការស្នើសុំប្រាក់ minimum wage គេហៅថាប្រាក់អបបរមាហ្នឹងគឺរដ្ឋាភិបាលគាត់បានរៀបចំក្តីព្រាងច្បាប់មួយទៀតស្តីអំពីសហជីពហ្នឹងមានការរឹតបន្តឹងសកម្មភាពរបស់សហជីពក្នុងការជួយដល់កម្មករដើម្បីឲ្យគាត់សម្រេចមតិឬក៏ស្នើសុំធ្វើកោតកម្មឬក៏បាតកម្មសន្តិវិធីផ្សេងសំខាន់គឺយើងសូមឲ្យមានការកែសម្រួលឬក៏កុំឲ្យមានច្បាប់ទាំងអស់នោះដែលវាមិនត្រូវតាមស្តង់ដារពេញលេញរបស់សិទ្ធិមនុស្សអន្តរជាតិចានៅក្នុងកិច្ចប្រជុំរបស់ក្រុមប្រឹក្សាសិទ្ធិមនុស្សអង្គការសហជីវជាតិនៅហ្សឺណែវហ្នឹងគឺខាងភាគីរដ្ឋាភិបាលក៏បានចូលរួមនិងបានថ្លែងសារពីបញ្ហាសិទ្ធិមនុស្សនៅកម្ពុជាដែរតើបញ្ហាអ្វីខ្លះដែលរដ្ឋាភិបាលបានលើកឡើងនៅក្នុងកិច្ចប្រជុំនេះចារដ្ឋាភិបាលគាត់លើកឡើងគាត់ថាដំណើរការសិទ្ធិមនុស្សនៅក្នុងប្រទេសកម្ពុជាហ្នឹងដំណើរការល្អបានន័យថាដំណើរការជាប្រក្រតីធម្មតាហើយលោកក៏មានប្រសាសន៍ថាវានៅមានចំណុចប្រឈមមួយចំនួនដែលលោកកំពុងតែធ្វើការដោះស្រាយហើយលោកមានការគោរពសិទ្ធិមនុស្សបាទនេះជាអ្វីដែលលើកឡើងដោយសង្ខេបខ្លីៗចាចុះខាងក្រមអង្គការសិទ្ធិមនុស្សដែលទៅពីកម្ពុជាដែលមានរួមទាំងលោកណៃវងដាផងហ្នឹងតើខាងលោកមានបានលើកជាសារអ្វីទៅក្នុងកិច្ចប្រជុំនោះដែរទេចារឿងសំខាន់ដែលយើងចង់ផ្ដោតនៅទីនោះដែលយើងធ្វើការតស៊ូមតិសំខាន់នោះគឺការគម្រាមកំហែងនិងការវាយប្រហារមកលើអ្នកធ្វើការសិទ្ធិមនុស្សដូចជាពួកយើងខ្ញុំនេះហើយការវាយប្រហារហ្នឹងមានទាំងមើលឃើញមានទាំងមើលមិនឃើញលោកសំដៅយ៉ាងម៉េចមើលឃើញនិងមើលមិនឃើញហ្នឹងចា៎បាទពាក្យថាមើលឃើញនេះបានន័យថាការគម្រាមកំហែងដោយសមត្ថកិច្ចប៉ូលីសឬក៏អាជ្ញាធរដែនដីឬក៏កងកម្លាំងប្រដាប់អាវុធផ្សេងដោយធ្វើការគម្រាមកំហែងបានន័យថាដូចជាករណីថាមានជិះតាមពីក្រោយឬក៏ជិះមុខសម្ញែងកាភ្លើងខ្លីសម្ញែងកាភ្លើងវែងឬក៏ពេលដែលយើងទៅធ្វើការបំពេញការងារសិទ្ធិមនុស្សជាពិសេសគឺឃ្លាំមើលបាតកម្មអីផ្សេងៗហ្នឹងគឺថាមានការបៀតបៀនគម្រាមកំហែងពីខាងសមត្ថកិច្ចជួនកាលដេញយកដបងរវាយរអីអញ្ចឹងណាអាហ្នឹងបានន័យថាការគម្រាមដោយការមើលឃើញការគម្រាមដែលពិបាកមើលនឹងតែឃើញហ្នឹងគឺកន្លែងដែលយើងរស់នៅបានន័យថាក្នុងសហគមន៍ឬក៏ក្នុងភូមិឃុំដែលយើងរស់នៅសង្កាត់ដែលយើងរស់នៅហ្នឹងគឺមានការធ្វើទុកបុកម្នេញពីអាជ្ញាធរដែនដីមានប៉ូលីសដែនដីប៉ូលីសសង្កាត់ក៏ដូចជាខាងអាជ្ញាធរសង្កាត់ឃុំឬក៏ភូមិហើយការដែលគម្រាមកំហែងឬក៏ការវាយប្រហារហ្នឹងមិនធ្វើត្រង់ដោយផ្ទាល់បានន័យថារមមនុស្សដែលទុកចិត្តបំផុតដែលគិតថាយើងដែលធ្វើការសិទ្ធិមនុស្សនេះជាក្រុមប្រឆាំងជាអង្គការប្រឆាំងគឺគេរករឿងរកហេតុយើងជាលក្ខណៈអ្នកជិតខាងចំនួនព្រំផ្ទះឬក៏ចំនួនព្រំដីឬក៏ចំនួនដោយសារតែការសង់ឲ្យរំលោភមកលើផ្ទះរបស់យើងអញ្ចឹងគឺយើងមិនឲ្យធ្វើមិនឲ្យអីគឺគាត់បង្កើតជាចំនួនហ្នឹងហើយបើចាំបាច់គេនឹងធ្វើការវាយប្រហារមកលើយើងតែម្ដងជាចុងក្រោយតើខាងក្រមប្រឹក្សាសិទ្ធិមនុស្សអង្គការសហជីវជាតិនឹងបានវាយតម្លៃយ៉ាងម៉េចដែរចំពោះស្ថានភាពសិទ្ធិមនុស្សនៅកម្ពុជាចា៎អង្គការអន្តរជាតិហើយនិងប្រទេសដែលគ្រប់គ្រងលទ្ធិប្រជាធិបតេយ្យផ្សេងៗនៅលើពិភពលោកអង្គការមួយចំនួនដូចជាអង្គការ Human Rights Watch យ៉ាងអង្គការឃ្លាំមើលសិទ្ធិមនុស្សហ្នឹងហើយនិងអង្គការ SIDA អង្គការដទៃទៀតក៏ដូចជាប្រទេសមួយចំនួនដូចជាសហរដ្ឋអាមេរិកដូចជាប្រទេសអង់គ្លេសហើយនិងប្រទេសគាត់ប្រឡងលទ្ធិប្រជាធិបតេយ្យហ្នឹងគឺគាត់មើលឃើញដូចយើងដែរហើយគាត់ធ្វើការទទូចឲ្យរដ្ឋាភិបាលគោរពឲ្យតម្លៃទៅលើសិទ្ធិមនុស្សសេរីភាពជាមូលដ្ឋានហើយគោរពនិងឲ្យតម្លៃទៅលើអ្នកការពារសិទ្ធិមនុស្សដូចជាពួកយើងខ្ញុំនេះហើយក៏ត្រូវតែរៀបចំច្បាប់ជាតិនិងច្បាប់ផ្សេងៗក៏ដូចជាច្បាប់អន្តរជាតិឲ្យមានការលើកតម្កើងសិទ្ធិមនុស្សនិងការពារអ្នកសិទ្ធិមនុស្សកុំឲ្យមានការធ្វើទុកបុកម្នេញកុំឲ្យមានការវាយប្រហារមកលើពួកយើងដែលជាអ្នកធ្វើការដើម្បីជួយសង្គមឲ្យមានលទ្ធិប្រជាធិបតេយ្យហើយការគោរពសិទ្ធិមនុស្សអានឹងនេះទៅរដ្ឋពិតប្រាកដកើតឡើងនៅក្នុងប្រទេសកម្ពុជាយើង
ចាសូមអរគុណច្រើនណាស់លោកណៃវងដាចាដែលបានផ្ដល់បទសម្ភាសន៍ដល់វិទ្យុអស៊ីសេរីចាបាទសូមអរគុណអ្នកស្រីទេពរាវីបាទចាលោកអ្នកនាងកញ្ញាទើបបានស្ដាប់បទសម្ភាសន៍របស់អ្នកនាងទេពសុរវីជាមួយលោកណៃវងដាអនុប្រធានផ្នែកអង្គការសិទ្ធិមនុស្សនិងជំនួយផ្នែកច្បាប់នៃសមាគមសិទ្ធិមនុស្សអាត់ហុកដែលទើបតែត្រឡប់មកពីចូលរួមប្រជុំនៅក្រុមប្រឹក្សាសិទ្ធិមនុស្សអង្គការសហប្រជាជាតិនៅប្រទេសស្វីសសេចក្តីរាយការណ៍ពិស្ដារប៉ូលីសនៃស្នងការនគរបាលខេត្តសៀមរាបបានច្រានចោលការចោទប្រកាន់ថាសមត្ថកិច្ចបានវាយដំលើរាងកាយព្រះសង្ឃមួយអង្គគង់នៅវត្តពោធិ៍លង្កានៅពេលដែលសម្រុកចូលទៅចាប់ខ្លួនព្រមទាំងដាក់ខ្នោះសង្ស័យពីបទប្រព្រឹត្តខុសវិន័យបញ្ហានេះអង្គការសិទ្ធិមនុស្សមួយក្រុមកំពុងស្វែងរកភស្តុតាងឲ្យបានច្បាស់លាស់ដើម្បីបញ្ជាក់ថាតើក្រុមប៉ូលីសពិតជាបានវាយធ្វើបាបព្រះសង្ឃក្នុងពេលចាប់ខ្លួនមែនឬយ៉ាងណាលោកហងសាយុទ្ធជួនសេចក្តីរាយការណ៍ព័ត៌មាននេះក្រុមការងារសិទ្ធិមនុស្សរបស់អង្គការក្រៅរដ្ឋាភិបាលនៅខេត្តសៀមរាបឲ្យដឹងថាគេនឹងចាប់ផ្ដើមចុះប្រមូលព័ត៌មាននានាពាក់ព័ន្ធនឹងករណីមានរូបភាពព្រះសង្ឃមួយអង្គគង់នៅវត្តពោធិ៍លង្កាសង្កាត់ស្លោក្រាមក្រុងសៀមរាបត្រូវគេដាក់ខ្នោះព្រមទាំងមានឈាមហូរស្រោចខ្លួនផងនោះថាតើបណ្ដាលមកពីមូលហេតុអ្វីពិតប្រាកដគម្រោងបើកការស៊ើបអង្កេតនេះធ្វើឡើងបន្ទាប់ពីមានការចោទប្រកាន់ថាប៉ូលីសនៃស្នងការនគរបាលខេត្តសៀមរាបបានវាយធ្វើបាបនៅពេលចាប់ខ្លួនព្រះសង្ឃកាលពីរាត្រីថ្ងៃទី18ខែកញ្ញាកន្លងទៅកាលពីថ្ងៃទី23ខែកញ្ញាក្រុមព្រះសង្ឃដែលគង់នៅក្នុងវត្តពោធិ៍លង្កាព្រមទាំងពុទ្ធបរិស័ទចំណុះជើងវត្តប្រមាណ200នាក់បានប្រមូលផ្ដុំគ្នាតវ៉ានិងផ្តិតមេដាយទាមទារឲ្យដោះលែងព្រះសង្ឃ2អង្គព្រះនាមពេជ្រដាវីតនិងព្រះនាមសម្បូរចេញពីពន្ធនាគារវិញហើយកាលពីថ្ងៃទី24ខែកញ្ញាអាជ្ញាធរខេត្តសៀមរាបមន្ត្រីសង្ឃនិងស្នងការដ្ឋាននគរបាលបានបង្ខំចិត្តជួបប្រជុំគ្នាពិភាក្សាជុំវិញករណីនោះអង្គប្រជុំក្នុងទីវត្តពោធិ៍លង្កាស្នងការរងនគរបាលខេត្តសៀមរាបលោកអ៊ុំអមរាបានបដិសេធថាប៉ូលីសមិនបានវាយដំព្រះសង្ឃព្រះនាមពេជ្រដាវីតបណ្ដាលឲ្យរងរបួសធ្ងន់ធ្ងរដោយដែលឃើញក្នុងរូបភាពគេថតបាននោះទេគឺព្រះសង្ឃអង្គនោះបានរត់ទៅបុកទ្វារឲ្យរបួសដោយព្រះអង្គឯងតែពេលគាត់តបថាដូចអស់លោកស្រីនេះថាអត់ជឿដូច្នេះយើងអាចយកចម្លើយពីខាងតុលាការវិញតុលាការគេឯករាជ្យយើងអាចមានទវិទៅពីចម្លើយមកយើងបានហើយទោះយ៉ាងណាក្រុមព្រះសង្ឃគង់នៅវត្តពោធិ៍លង្កាព្រមទាំងពុទ្ធបរិស័ទចំណុះជើងវត្តជាច្រើនបានស្រែកបដិសេធចោលការពន្យល់របស់ស្នងការរងនគរបាលរូបនោះដោយថាកម្លាំងប៉ូលីសពិតជាបានវាយដំទៅលើព្រះសង្ឃព្រះនាមពេជ្រដាវីតបណ្ដាលឲ្យរងរបួសធ្ងន់ធ្ងរហើយចាប់ដាក់ខ្នោះដូចជាអ្នកទោសក្រុមព្រះសង្ឃនិងពុទ្ធបរិស័ទទាំងនោះអះអាងថាព្រះសង្ឃពេជ្រដាវីតនិងព្រះសង្ឃសម្បូរមិនមានកំហុសហៅស្រីញីចូលកត់ហើយនាំគ្នាសែបស្រាបៀរដោយប៉ូលីសចោទប្រកាន់នោះទេគឺអ្វីៗសុទ្ធតែជារឿងគំនុំរវាងព្រះសង្ឃអង្គនោះជាមួយព្រះចៅអធិការវត្តហើយត្រូវបានគេប្រឌិតឡើងដើម្បីឲ្យសមត្ថកិច្ចបង្ក្រាបគំរាមដល់ព្រះសង្ឃដទៃទៀតដែលកំពុងតែមិនគាំទ្រព្រះចៅអធិការវត្តនោះពុទ្ធបរិស័ទចំណុះជើងវត្តបង្ហាញទង្វើមិនសមហេតុផលមួយទៀតថាក្រោយពីប៉ូលីសចាប់វាយខ្នោះព្រះសង្ឃ2អង្គរួចមកគឺព្រះចៅអធិការវត្តពោធិ៍លង្កាបានបញ្ជាមនុស្សឲ្យទៅរុះរើកត់ចោលមួយចំនួនធ្វើឲ្យព្រះសង្ឃដែលជាសាមណនិស្សិតនិងក្មេងវត្តជាច្រើនគ្មានកន្លែងស្នាក់នៅដោយសារហេតុផលទាំងនេះក្រុមព្រះសង្ឃនិងពុទ្ធបរិស័ទអះអាងថាព្រះសង្ឃ2អង្គព្រះនាមពេជ្រដាវីតនិងព្រះនាមសម្បូរដែលប៉ូលីសចាប់ខ្លួននោះមិនមានកំហុសអ្វីទេគឺតុលាការត្រូវតែដោះលែងឲ្យមានសេរីភាពវិញពុទ្ធសាសនាយើងគ្រប់ទាំងអស់គ្នានេះទោះបីខុសត្រូវធ្ងន់ធ្ងរយ៉ាងណាក៏សូមមេត្តាដោះលែងបដិជនឲ្យនៅក្រៅគុកជាបណ្ដោះអាសន្ននឹងជាក្នុងពោលតែមួយគួរដែលសាសនាពុទ្ធគឺជាសាសនារបស់រដ្ឋយើងគោរពទូទាំងប្រទេស95%ទៅ91%អាចជារឿងបុគ្គលមួយរហូតដល់មានការចាប់ចងឬក៏ចាប់ដាក់គុំដាក់ក្នុងអានឹងបើសិនជាលឺពលមានទៅក្រៅវិរិយជាភាសាបរទេសទៅទៀតគឺសាសនាផ្សេងៗគេនឹងអាចមើលងាយមើលថោកដល់សាសនាយើងចំណែកអភិបាលរងខេត្តសៀមរាបលោកម៉ៅវុធីដែលចូលរួមពិភាក្សាដើម្បីរកដំណោះស្រាយរឿងនោះមានប្រសាសន៍ថាលោកមិនបានដឹងរឿងចាប់ប្រកាយព្រះសង្ឃ2អង្គបញ្ជូនទៅឃុំឃាំងក្នុងពន្ធនាគារនោះយ៉ាងណាពិតប្រាកដទេគឺដឹងតែតាមរបាយការណ៍របស់ស្នងការនគរបាលខេត្តសៀមរាបនិងខាងព្រះចៅអធិការវត្តពោធិ៍លង្កាថាកាលពីរាត្រីថ្ងៃទី18ខែកញ្ញាកន្លងទៅមានព្រះសង្ឃ2អង្គព្រះនាមពេជ្រដាវីតនិងព្រះនាមសម្បូរដែលមកសុំស្នាក់នៅវត្តពោធិ៍លង្កាបាននាំមនុស្សស្រី2នាក់មកផឹកស្រាបៀរនៅក្នុងកុដិជាមួយព្រះសង្ឃ
ដោយសារបញ្ហានេះប៉ូលីសដែលការពារសន្តិសុខបុណ្យភ្ជុំបិណ្ឌបានទៅហាមឃាត់ក៏កើតមានចំនួនជាមួយព្រះសង្ឃនោះរហូតដល់ប្រើកម្លាំងចាប់ខ្លួនបញ្ជូនទៅឃុំឃាំងក្នុងពន្ធនាគារលោកម៉ៅវុធីបញ្ជាក់ថាទោះយ៉ាងណារូបលោកនិងអាជ្ញាធរខេត្តនៅតែត្រៀមខ្លួនជួយដោះស្រាយបញ្ហានេះទៅតាមលទ្ធភាពដែលអាចធ្វើទៅបានខ្ញុំគណៈរដ្ឋាភិបាលអាចដោះស្រាយបានក៏នឹងដោះស្រាយហើយប្រសិនណាបើបញ្ហានោះមិនអាចដោះស្រាយបាននោះខ្ញុំគណៈរដ្ឋាភិបាលនឹងសំណើក៏ដូចជារាយការណ៍ជាបន្ទាន់ទៅឲ្យរដ្ឋាភិបាលនៃគណៈរដ្ឋខេត្តដើម្បីលោកធ្វើការដោះស្រាយនិងសម្របសម្រួលមន្ត្រីសង្ឃមួយចំនួននៅក្នុងខេត្តសៀមរាបបានសម្ដែងការសោកស្ដាយចំពោះអំពើហិង្សានិងការចាប់ចងព្រះសង្ឃដែលកើតមាននៅក្នុងទីវត្តដូចនេះអ្នកស៊ើបអង្កេតរបស់អង្គការសិទ្ធិមនុស្សលីកាដូខេត្តសៀមរាបលោកចៅលក្ខវណ្ណាដែលតាមឃ្លាំមើលករណីនោះមានប្រសាសន៍ថាព្រះសង្ឃគង់នៅវត្តពោលង្កាជាច្រើនអង្គព្រមទាំងពុទ្ធបរិស័ទចំណុះជើងវត្តមួយចំនួនកំពុងស្នើសុំឲ្យក្រុមអង្គការសិទ្ធិមនុស្សជួយអន្តរាគមន៍ទៅលើបញ្ហានេះលោកចៅលក្ខវណ្ណាបញ្ជាក់ថាក្រុមការងារសិទ្ធិមនុស្សនឹងបើកការស៊ើបអង្កេតទៅលើករណីព្រះសង្ឃព្រះនាមពេជ្រដាវីតដែលដៃជាប់ខ្នោះហើយមានឈាមហូរស្រោចប្រកាយនោះតើបណ្ដាលមកពីអ្វីប្រសិនបើរកឃើញថាប៉ូលីសជាអ្នកប្រើអំពើហិង្សាមែនវាជាអំពើខុសច្បាប់យើងឃើញថាក្រោយពីការចាប់ខ្លួនគោលការណ៍ច្បាប់ពុំមានមាត្រាណាមួយដែលចែងថាការចាប់ខ្លួនហើយត្រូវធ្វើការវាយដំទេអញ្ចឹងអ្វីដែលសំខាន់នៅជាការវាយដំបន្ទាប់ពីការចាប់ខ្លួនគឺជាទង្វើមួយដែលវាផ្ទុយទៅនឹងច្បាប់តែនឹងចំណុចនេះប្រសិនបើរកឃើញថាការចាប់ដាក់ខ្នោះហើយមានការវាយដំគឺសមត្ថកិច្ចដែលបានប្រព្រឹត្តនឹងគឺគាត់ត្រូវតែបញ្ចូលមុខចំពោះមុខច្បាប់តែម្ដងអង្គការសិទ្ធិមនុស្សលីកាដូនិងអង្គការដៃគូមួយចំនួនទៀតកំពុងពិចារណារួមគ្នាទៅលើការជួយរកមេធាវីដើម្បីជួយតតាំងរឿងក្តីរបស់ព្រះសង្ឃពីរអង្គជាមួយនឹងក្រុមប៉ូលីសដែលបានចាប់ខ្លួនព្រះសង្ឃដាក់ពន្ធនាគារនោះខ្ញុំហងសាវយុទ្ធវិទ្យុអាស៊ីសេរីពីខេត្តសៀមរាបចាជាបន្តទៅទៀតនេះនាងខ្ញុំកេសរនីយ៉ាសូមជូនព័ត៌មានបញ្ចប់ក្រសួងមហាផ្ទៃប្រកាសធ្វើសន្និសីទកាសែតនៅថ្ងៃច័ន្ទនេះដើម្បីលាតត្រដាងខ្លឹមសារនៃអនុសារណៈយោគយល់គ្នារវាងកម្ពុជានិងអូស្ត្រាលីស្ដីពីការតាំងទីលំនៅរបស់ជនភៀសខ្លួនដែលផ្ទេរពីប្រទេសអូស្ត្រាលីឲ្យមកនៅកម្ពុជាសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងមហាផ្ទៃចេញផ្សាយនៅរសៀលថ្ងៃទី28ខែកញ្ញាបញ្ជាក់ថាសន្និសីទកាសែតនេះនឹងរៀបចំធ្វើនៅក្នុងបរិវេណក្រសួងមហាផ្ទៃនាវេលាម៉ោង 9 ព្រឹកក្រសួងរាយនឹងធម្មពលចេញលិខិតឆ្លើយបំភ្លឺលើគម្រោងអភិវឌ្ឍវិរិយអគ្គិសនីជាយអារ៉ែងនៅក្នុងស្រុកថ្មបាំងខេត្តកោះកុងលិខិតបំភ្លឺកាលពីល្ងាចថ្ងៃទី27ខែកញ្ញាលើកឡើងថាគម្រោងទំនប់ជាយអារ៉ែងត្រូវបានកំណត់អភិវឌ្ឍតាំងពីមុនឆ្នាំ1970មកហើយរដ្ឋាភិបាលកម្ពុជាបច្ចុប្បន្នរក្សាគម្រោងនេះបន្តទៅទៀតក្នុងបញ្ជីផែនការអភិវឌ្ឍវិស័យថាមពលជាតិលិខិតបំភ្លឺនេះធ្វើឡើងដើម្បីឆ្លើយតបទៅនឹងលិខិតរបស់អ្នកស្រីតែច័ន្ទមុនីសមាជិកសភាគណៈបកប្រឆាំងនិងជាប្រធានស្ដីទីគណៈកម្មការទី3នៃរដ្ឋសភាដែលបានស្នើឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបញ្ឈប់គម្រោងវារីអគ្គិសនីនៅតំបន់អារ៉ែងនិងកែប្រែតំបន់នេះទៅជាតំបន់អេកូទេសចរវិញចាស់ចំណែកសកម្មជនចលនាមេដាធម្មជាតិនិងយុវជនប្រមាណជាង50នាក់បានប្រមូលផ្ដុំគ្នានៅរមណីយដ្ឋានទេសចរវត្តភ្នំដើម្បីពិភាក្សាគ្នាអំពីការការពារតំបន់អារ៉ែងនេះប្រធានចលនាមេដាធម្មជាតិលោក Alexandro Gonzalez Davidson បានឲ្យដឹងតាមទូរស័ព្ទថាអ្នកចូលរួមកាលពីរសៀលថ្ងៃទី28ខែកញ្ញាបាននាំគ្នាអង្គុយនិងយកច្រវាក់ពាក់លើកដើម្បីជានិមិត្តរូបបង្ហាញថាអ្វីដែលក្រុមហ៊ុនចិន Sino Hydro កំពុងធ្វើប្រៀបបានទៅនឹងក្រុមហ៊ុនមួយនេះកំពុងធ្វើទរណកម្មទៅលើពួកគេដែលជាសកម្មជនការពារព្រៃឈើនិងស្រឡាញ់ធនធានធម្មជាតិយ៉ាងដូច្នោះដែរចាលោកនាងកញ្ញាអ្នកស្ដាប់ជាទីមេត្រីកម្មវិធីផ្សាយរយៈពេល1ម៉ោងនៃវិទ្យុអាស៊ីសេរីជាភាសាខ្មែរនៅពេលនេះចប់តែប៉ុណ្ណេះយើងខ្ញុំសូមជូនពរដល់លោកនាងកញ្ញាព្រមទាំងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកុំបីឃ្លៀងឃ្លាតឡើយនាងខ្ញុំគីសោរនីយ៉ារួមជាមួយនឹងក្រុមការងារទាំងអស់នៃវិទ្យុអាស៊ីសេរីសូមអរគុណនិងសូមជម្រាបលា